បាទជំរាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ប្រិយមិត្តទី1បាទហើយតែងតែទស្សនាជានិច្ចគឺប្រិយមិត្តថៃលេងហុងតារាអនិច្ចាមាតុភូមិខ្ញុំទេវបុត្រមុខស្រស់ផាត្រិកលីលក្ខិណាប៉ាន់សានជីនកសាងជនអ្នកប្រមាញ់និងប៊ុនថេងបាទទស្សនៈខ្ញុំស្វាគមន៍ចំពោះការវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ផានីលឹមម៉ោងនៅក្នុងប្រទេសកម្ពុជាខ្ញុំសូមណែនាំរបៀបរៈជជែកនៅថ្ងៃនេះដូចតទៅទី1គឺការបង្ហាញប្រធានបទទី2បកស្រាយប្រធានបទទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងដោះវិឆ័យនិងស្ទីយ៉ាប្រធានបទថ្ងៃនេះមាន2មុតស្រួចបងគៀងហ៊ូនិងទេវវត្តមុខស្រស់ប៉ុន្តែមុននឹងឈានចូលទៅដល់ការបកស្រាយប្រធានបទប្រិយមិត្ត Share video នេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះដាលីអ៊ុយការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលឌីសស្ដាប់ហ៊ុនសែនកើតរុកចិត្តប្រធានបទទី1មានចំណងជើងថាគឺជាបទវិភាគដែលឆ្លុះបញ្ចាំងអំពីទស្សនៈរបស់ខ្ញុំគឺខ្ញុំដាក់សំណួរសួរថាហេតុអ្វីបានជាពេលដែលមេដឹកនាំអាមេរិកនិងកូរ៉េឈានចូលទៅក្នុងប្រទេសយួនមេដឹកនាំយួនចូលមកក្នុងប្រទេសកម្ពុជាឯកម្ពុជាចូលទៅចិនប្រិយមិត្តប្រធានបទទី2ខ្ញុំនឹងឆ្លើយទៅនឹងសំណួរប្រិយមិត្តថាតើហ៊ុនសែនចប់ពេលណាអានឹងសំខាន់ហ៊ុនសែនចប់ពេលណានៅក្នុងនៃអត្ថបទខ្លីនេះប្រិយមិត្តបាទសីឡានិងសុភីស្រីមុននឹងឈានចូលទៅដល់ការបកស្រាយប្រធានបទនេះខ្ញុំមានគ្រឿងក្លែង3បាទគ្រឿងក្លែងទី1គឺនៅសេចក្តីប្រកាសព័ត៌មាននៅថ្ងៃស្អែកទី1ខែមិថុនានៅទីក្រុងប្រ៊ុចសែលប្រទេសបែលហ្សិកនឹងមានមហាបាតកម្មធំមួយដើម្បីជំរុញឲ្យសហភាពអឺរ៉ុបជួយកែលម្អជំរុញដាក់សម្ពាធរដ្ឋាភិបាលលើកស្ទួយស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញមហាបាតកម្មនោះខ្ញុំនឹងធ្វើការផ្សាយផ្ទាល់ដូច្នេះនៅថ្ងៃស្អែកប្រិយមិត្តមិនបានធ្វើការផ្សាយផ្ទាល់យ៉ាងដូច្នេះទេប្រិយមិត្តនឹងទៅមើលព្រឹត្តិការណ៍មហាបាតកម្មទាំងអស់គ្នាហើយដើម្បីចូលរួមឲ្យកក្រើកពិភពលោកនិងប្រជាជនកម្ពុជាទូទាំងប្រទេសនៅថ្ងៃស្អែកនេះសូមប្រិយមិត្ត share video ស្ដីអំពីព្រឹត្តិការណ៍មហាបាតកម្មអហិង្សានៅមុខសភាអឺរ៉ុបនៅប្រ៊ុចសែលប្រទេសបែលហ្សិកនោះជាបន្តបន្ទាប់ឲ្យបានច្រើនកកកហើយឥឡូវនេះខ្ញុំកំពុងតែស្ថិតនៅក្នុងប្រទេសបែលហ្សិកដាក់នៃឃ្លាតពីប្រទេសបារាំងមួយរយៈអញ្ចឹងអានឹងគឺជាសេចក្តីប្រកាសព័ត៌មានប្រធានបទចំណុចទី2គ្រឿងក្លែងទី2មុននឹងឈានចូលប្រធានបទជាតិខ្មែរសង្ឃឹមលើនេះហើយគឺខ្ញុំឆ្លើយទៅនឹងសំណួរប្រិយមិត្ត2យ៉ាងដែលគឺជាសំណួរពិតហើយសំណួរ2យ៉ាងនោះប្រិយមិត្តសំណួរទី1ខ្ញុំបានសរសេរនៅលើអត្ថបទរបស់ខ្ញុំកាលពីម្សិលមិញសំណួរនេះតកតងទៅនឹងហ៊ុនសែនចប់ហើយសម្ដេចតេជោក៏ធ្លាប់រអ៊ូរទាំ
រឿងពាក្យហ៊ុនសែនចប់ហើយបដូរនឹងម្ដងហើយខ្ញុំនិយាយនេះមិនមែនជាការលាបពណ៌អីទេបើសិនជាបងប្អូននៅសល់វីដេអូសំឡេងចាស់សូមបងប្អូនចាក់ម្ដងទៀតសម្ដេចតេជោកាលពីប្រហែលជា2ទៅ3ខែមុនគាត់ធ្លាប់ថាច្រឡោតតោតតងបាទគាត់ថាបើកភ្នែកមកឃើញតែហ៊ុនសែនចប់ហើយបើកភ្នែកកាលណាមកចប់ហើយបដូរចប់ហើយបដូរបាទហើយគាត់ក៏បានផ្ញើពាក្យមួយរឿងព្រុះដូបាយឡុងលីនិងស្រីលីនភីធើពាក្យព្រុះដូបាយហ្នឹងគឺកើតឡើងចេញពីមាត់សម្ដេចតេជោមុំសម្បូរហើយក៏រៀបសុសសាយទៅដល់គណៈបកប្រជាជនទាំងឡាយយកមកប្រើបាញ់ឈ្ពោះចំពោះសនារាសម្ដេចគាត់ល្អូបាទហ៊ុនសែនគាត់ថាបើកភ្នែកថ្ងៃណាមកក៏ឮតែហ៊ុនសែនចប់ហើយហ៊ុនសែនចប់ហើយណែមកដល់តាណេះសម្ដេចតេជោនិយាយត្រូវជាមួយបិញថិញដែលជាអាយ៉ងនៃមកក្បាល100,000របស់គាត់អាយ៉ងមកក្បាល100,000របស់គាត់បិញថិញណាសំបុននឹងពូម៉ាន់គាត់ថាអីឆ្ងល់តែមនុស្សភ្លុកទឹកភ្លុកដីទៅមើលសោនារាណាណាសោនារាណឹងអត់ទាំងមានលុយកាត់សក់ផងខ្ញុំថាបិញថិញនិយាយត្រូវហើយត្រូវបកគាត់ភ្លុកទឹកភ្លុកដីស្របជាមួយនឹងសម្ដេចតេជោគាត់ថាបើកភ្នែកមកកាលណាជាងឡានប៉ះកង់និងសុនឈុំឃើញតែហ៊ុនសែនចប់ហើយដូហ៊ុនសែនចប់ហើយដូមានន័យថាទូរទស្សន៍សោតរានសំបីតែសម្ដេចតេជោក៏គាត់មើលដែរគាត់ឈប់មើលទូរទស្សន៍ខ្លួនគាត់ទៅហើយគាត់ខ្លួនឯងអ្នកលើកទឹកចិត្តឲ្យបងប្អូនទាំងអស់ទាត់ទូរទស្សន៍ចោលណាមកចាប់មើលទូរទស្សន៍សោតរាវិញពាក្យនឹងក៏សាយភាយទៅដល់បងប្អូន CPP មិនទិញយូរហើយតែខ្ញុំមិនឆ្លើយទស្សនៈខ្ញុំនឹងយកមកថ្ងៃនេះម្សិលមិញខ្ញុំឆ្លើយទៅគេថាមើលអ្ហាគេនិយាយពាក្យប្រុសប្រុសខ្ញុំថាមិត្ត CPP ណាបងហុកជើងអានបាទស្រីនិចគេថាខ្ញុំថាមិត្ត CPP សួរខ្ញុំតែប៉ិតក៏ថាមើលឯងអញឮតែហ៊ុនសែនចប់ហើយហ៊ុនសែនចប់ហើយនឹងចប់ថ្ងៃណាពេលណាបើអញឃើញតែឯងនឹងរត់ចោលស្រុកបើអញឃើញតែឯងនឹងផាស់កញ្ញាំបាញ់ឃើញតែសម្ដេចនឹងដឹកនាំប្រទេសណាអាមេបោកខ្ញុំក៏តបទៅវិញទៅម្សិលមិញនឹងកណ្ដុលទី5អូកណ្ដុលសទី5ខ្ញុំថាហ៊ុនសែនចប់នៅពេលដែលអ្នកឈប់សួរហើយប្រជាជននឹងរូបអ្នកជំនួសវិញដោយការសួរគឺនាំគ្នាក្រោកឈរបញ្ចប់ហ៊ុនសែនអានឹងងាយចប់ហើយណែខ្ញុំឆ្លើយកាលពីម្សិលមិញនឹងបាទមួយទៀតបើយើងខ្លាំងគឺហ៊ុនសែនខ្លីបាទហើយបើយើងសំងំហ៊ុនសែនរំលោភតតែផ្ទៃពោះកើតជាកូនជាចៅតពូនមានតបដល់ចំណុចនេះក៏មានប្រិយចំណុចខ្លះគេខមមិនគេខមមិនរឿងគេលើកយកទស្សនៈផ្សេងផ្សេងណាទស្សនៈអារីស្តូតទស្សនៈវិជាមកផ្សេងផ្សេងគេថាភាពស្ងប់ស្ងាត់បង្ក្រាបភាពមិនស្ងប់ស្ងាត់គេថាអចលនាបង្ក្រាបចលនាអានឹងជារឿងរវើរវាយប្រិយមិត្តអ្វីទៅដែលហៅថារវើរវាយគឺការនិយាយមានអណ្ដាតថាមិនក៏បានវាអត់ជាក់ស្ដែងវាអត់ដែលកើតមានទាល់តែសោះនៅក្នុងសង្គមដែលខ្ញុំលើកមើលចលនាតស៊ូនៅលើផែនដីនេះគឺអត់ដែលមានភាពស្ងប់ស្ងាត់អចលនាណាទៅបង្ក្រាបចលនាបានទេ
អត់ដែលមានទាស់តែសោះនៅក្នុងវិស័យសង្គមនិងនយោបាយឥឡូវខ្ញុំលើកឧទាហរណ៍ដូចជាមហាថ្មគុន្ធីអចលនាឬចលនាប្អូនឥណ្ឌាប្រជាជនឥណ្ឌាស្លៀកសពាក់សគាត់ស្លៀកក្បិនបង់កសែងកាន់ឈើច្រត់ដើរជុំវិញប្រទេសឥណ្ឌាណាភជុហយត្រាដែលលោកប្រធានកម្មសខាគាត់ធ្វើកាលគាត់នៅជាប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សហ្នឹងគាត់ធ្វើតាមណាគេទេគាត់ធ្វើដំណើរពីភ្នំពេញទៅដល់សៀមរាបហ៎ប្រហែលមួយខែបានដល់តាមថ្មើរជើងហ្នឹងអាហ្នឹងគាត់ធ្វើតាមមហាតមគុន្ធីហ៎ហើយសួរថាគាត់នៅស្ងៀមទេគាត់នៅស្ងៀមអង្គុយសោតកំណាបតែងពីវិរៈភាពថាលោកកឹមសុខាគាត់មានគោលជំហរលោកកឹមសុខាគឺជាអ្នកអហិង្សាប្រជាធិបតេយ្យលោកកឹមសុខាមិនលោកប្រធានកឹមសុខាមិនឆ្លោះមិនឆ្លោយមិនឆ្លងអើអញ្ញេចឹងហើយវាកើតទៅជាស្អីឥឡូវខ្ញុំសួរមើលវាតតែធ្វើចលនាវាតតែធ្វើសកម្មភាពងប់ឯងបើគ្រាន់តែសោតចឹងហ្នឹងខ្ញុំមិនបាច់ទេខ្ញុំអង្គុយសោតរាល់ថ្ងៃខ្ញុំទិញដាក់ហ្មងប្រហែលខ្ញុំសោត7ដង8ដងខ្ញុំសោតឲ្យកឹមសុខារួចខ្លួនបាត់ហ្នឹងឥឡូវយើងមើល Nelson Mandela សកម្មភាពស្បែកសស្បែកខ្មៅនៅអាមេរិកនៅអឺរ៉ុបនៅបារាំងជាពិសេសហ្នឹងខ្លាំងរកក្រៅពិភពលោកឥឡូវយើងមើលអង្សាងស៊ូជីចលនានៅខាងក្រៅប្រទេសគេឲ្យឈ្មោះថាចលនាអាវក្រហមអង្សាងស៊ូជីជាពាក្យអាវក្រហមជានិមិត្តរូបនៃការតស៊ូមែនទេដូចនៅថៃគេមានអាវលឿងអាវក្រហមអីចឹងទៅឥឡូវយើងមើលនៅលូធីនម៉ាតូគីងការតស៊ូរបស់គាត់ស្របជាមួយនឹង Nelson Mandela នៅសហរដ្ឋអាមេរិកមែនទេធ្វើតែបិទតែគាត់ស្លាប់ប៉ុន្តែការស្លាប់របស់គាត់បច្ចុប្បន្នប្រទេសអាមេរិកគឺគេធ្វើប៉ុនមួយគេហៅថាប៉ុនលូធីនម៉ាតូគីងនឹងគឺប៉ុនពិធីជោគជ័យរបស់គេនឹងអានឹងបានជោគជ័យហើយយើងមើលបន្តទៀតនៅលើផែនដីនេះអត់ដែលមានភាពស្ងប់ស្ងាត់អចលនាឯណាដែលអង្គុយទៅវាទៅនេះទេសូម្បីតែរៀមកេដែលចង់បាននាងសីតាបើនិយាយរឿងនៅក្នុងព្រហ្មញ្ញសាសនាក៏ត្រូវតែលើកតបស្វាធ្វើសង្គ្រាមជាមួយយក្សហើយមនុស្សល្មមល្មមដូចព្រះលក្ខអីហ្នឹងបាញ់យក្សអត់ស្លាប់ទេសូម្បីតែថ្លែងសធ្នូរបស់រៀមក៏ធ្នូល្មមល្មមមិនអាចកម្ចាត់យក្សបានដែរបន្ទាប់ទៅធ្នូនោះវាមានវិធមន្តខ្លាំងបាញ់ទៅបែកចេញជា1000ធ្នូឯណោះបានអាចកាត់ក្បាលយក្សទុសកានបានទៅរំដោះនាងនៃសីតាមកវិញបានអានឹងយើងនិយាយតាមលក្ខណៈរឿងតាំងពីក្នុងរឿងក៏ដោយរឿងសាសនាក៏ដោយរឿងព្រេងក៏ដោយរឿងសង្គមក៏ដោយរឿងវិជាសាស្ត្រនយោបាយក៏ដោយប៉ុន្តែអចលនាបើក្រាបចលនានឹងគេចង់សម្ដៅលើអីគេចង់សម្ដៅលើការរងាប់អារម្មណ៍និងការលះបង់មិនជំពាក់អានឹងត្រូវដូចជានៅក្នុងយើងសមាធិយើងលះបង់យើងជំរះអារម្មណ៍យើងអត់ជំពាក់យើងមិនចង់បានយើងមិនចង់អីទាំងអស់អញ្ចឹងរាល់ទង្វើរាល់សកម្មភាពរបស់អ្នកដទៃណាយើងតបទៅវិញដោយសេចក្តីស្ងប់ដែលគេនិយាយថាកម្មរងាប់ដោយការមិនចងពៀរអានឹងគឺកុំឲ្យមានចងពៀរនឹងគ្នាកុំឲ្យមានចងពៀរនឹងគ្នាព្រោះថាគេធ្វើរឿងមួយមកលើសោនតារាអញ្ចឹងសោនតារាអត់ចង់ទៅតបតរឿងនឹងទេចង់ឲ្យរឿងនឹងវាស្លាប់ទៅដើម្បីកុំឲ្យវាប៉ះទៅដល់សេចក្តីសុខនៅក្នុងផ្លូវអារម្មណ៍របស់ខ្ញុំប៉ុន្តែភាពស្ងប់ស្ងាត់របស់ខ្ញុំមិនអាចទៅដូររចនាសម្ដូរសង្គមដូរឲ្យបានទេវាអត់បានទៅទេអានឹងគឺវិជ្ជាច្បាស់វាសច្ចធម៌គឺវាស្ថិតនៅក្នុងចំណុចនឹងព្រៃចំណុចបាទហៀថានឹងយួនវិជ្ជាខាន់សវណ្ណអញ្ចឹងអានឹងគឺគេហៅថាចលនាឈ្នះទស្សនៈឈ្នះគំនិតឬក៏ខន្តីនៅសេចក្តីស្ងប់កុំអោយអំពើទាំងឡាយវាមកប៉ះអារម្មណ៍របស់យើងអញ្ចឹងបើសិនជាលោកប្រធានកឹមសុខាគាត់ធ្វើអញ្ចឹងបានគាត់សេចក្តីស្ងប់ទៅខ្លួនឯងណាគាត់សុខ
គាត់មានសេចក្តីស្ងប់ទោះជាគាត់ស្ថិតនៅក្នុងទីឃុំឃាំងស្ថិតអីក៏ដោយគាត់អត់ត្រូវការចង់បានហ៊ុនសែនចប់ទេគាត់អត់ត្រូវការចង់បានផ្លាស់ប្ដូររបបផ្ដាច់ការទេគាត់អត់ត្រូវការចង់បានមានការបោះឆ្នោតឡើងវិញទេចុះបើសិនជាគាត់ចង់បានមានការបោះឆ្នោតឡើងវិញហើយគាត់អង្គុយស្ងៀមណាតើត្រូវធ្វើម៉េចបើអញ្ចឹងអានឹងគឺជាមនុស្សរបស់គណៈបកប្រជាជនដែលរាំងខ្ទប់ចលនាតស៊ូរបស់យើងតែប៉ុណ្ណោះប្រិយមិត្តបាទចំណុចមួយទៀតសំខាន់ណាថៅភីមគេថាណែខ្ញុំបានលើកអំពីបើហ៊ុនសែនហ៊ានបិទ Facebook ភីនាងខ្ញុំសូនតារានឹងដើរស្រាតណាស៊ូឌីហើយខ្ញុំបានយកទ្រឹស្ដីមួយហេងត្រីដែលហ៊ុនសែនប្រើយុទ្ធសាស្ត្របែរនេះខាន់សវណ្ណឬក៏ងុកវាងថាពិតដូចមិនពិតមិនពិតដូចពិតដល់ចឹងទៅប្រិយមិត្ត CPP គេថាអូអានោះឈួតទៅស្អីគេពិតដូចមិនពិតមិនពិតដូចពិតឬក៏គេនិយាយថាពិតគឺមិនពិតមិនពិតគឺពិតគឺការពិតបើយើងនិយាយនៃចំហ៊ុនសែនអាចខឹងសរសេរដោយខ្លួនឯងក្រឹតដោយសារតែក្រុមហ៊ុន Facebook ត្រួតពិនិត្យទំព័រ Facebook លួចឡាយទិញឡាយរបស់ហ៊ុនសែនពេលដែលគាត់ច្រឡោតគាត់សរសេរប៉ុន្តែគាត់បានភ្លេចគិតថាសំណេររបស់គាត់បិទ Facebook គឺសម្រាប់អាជីវកម្មពីព្រោះក្រុមហ៊ុនពាណិជ្ជកម្មពិភពលោកបច្ចុប្បន្ននឹងរស់ដោយសារទំនាក់ទំនងអ៊ីនធឺណិតហើយក្រុមហ៊ុនទូរស័ព្ទក្រុមហ៊ុនអ៊ីនធឺណិតធំធំនៅក្នុងប្រទេសកម្ពុជានឹងដួលរលំហើយសុទ្ធតែជាមិត្តភក្តិរបស់ហ៊ុនសែនគាត់ដឹងខ្លួនអញ្ចឹងគាត់ថាគេហែកណែយើងមើលទៅឃើញថាសំណេររបស់ហ៊ុនសែននឹងមិនពិតទេគឺគេហែកទេហើយតាមពិតគឺវិជ្ជាពិតដែលគាត់សរសេរឬក៏គាត់អាចសរសេរគំរាមកំហែងគាត់សរសេរមែនដើម្បីគំរាមកំហែងមនុស្សឲ្យកុំឲ្យចែកផ្សាយទូរទស្សន៍សនតារាកុំឲ្យមើល Facebook ឲ្យភ័យលែងហ៊ាននិយាយរឿងនយោបាយក្នុង Facebook ការពិតគាត់និយាយអញ្ចឹងមែនទេប៉ុន្តែគាត់ថាអានឹងវាអត់ពិតទេគាត់ថាមានចោរនៅក្នុងប្រព័ន្ធអ៊ីនធឺណិតហ្នឹង hack របស់គាត់អានឹងហើយដែលហៅថាពិតគឺមិនពិតអានឹងយុទ្ធសាស្ត្រដែលហ៊ុនសែនប្រើប្រិយមិត្តខ្ញុំនិយាយមួយទៀតដែលប្រិយមិត្តយល់ក៏យល់ទៅចុះប៉ុន្តែអានឹងជាសច្ចធម៌នេះបើប្រិយមិត្តមិនយល់ក៏មិនយល់ទៅចុះមុននឹងឈានចូលទៅដល់ប្រធានបទសំខាន់ខ្ញុំនឹងធ្វើបទវិភាគពិតគឺមិនពិតមិនពិតគឺពិតគឺត្រូវប្រិយមិត្តប្រិយមិត្តឃើញព្រះអាទិត្យរះពីទិសខាងកើតហើយធ្វើដំណើរឆ្ពោះទៅទិសខាងលិចតើការពិតទេពិតព្រោះយើងឃើញនឹងភ្នែកមែនឃើញនឹងភ្នែកមែនការពិតប៉ុន្តែវាមិនមែនជាការពិតទេការពិតគឺព្រះអាទិត្យនៅនឹងថ្កល់មួយកន្លែងផែនដីវិលផែនដីទេអ្នកដើរដែលនាំឲ្យយើងមើលឃើញថាព្រះអាទិត្យលិចអានឹងដែលគេហៅថាពិតដូចមិនពិតមិនពិតដូចពិតនឹងឯងប្រិយមិត្តបាទអញ្ចឹងយើងឈានចូលទៅដល់ប្រធានបទសំខាន់បាទគង់នៅទី1តោះប្រិយមិត្តទីសេងសំណួរហេតុអ្វីបានជាព្រឹត្តិការក្នុងសប្តាហ៍នេះសំខាន់ណាស់បងប្អូនអត់ឆ្ងល់ត្រូវចេះឆ្ងល់អាហ្នឹងពេលដែលប្រធានាធិបតីអាមេរិកដូណាល់ត្រាំនិងកូរ៉េខាងជើងគឹមចុងអ៊ុនចូលទៅស្រុកយួនប្រធានាធិបតីយួនចូលមកទស្សនកិច្ចនៅកម្ពុជាឯកូននាយករដ្ឋមន្ត្រីទៅទស្សនកិច្ចយោធានៅស្រុកចិនប្រិយមិត្តមានឃើញចាប់អារម្មណ៍ទេតាមធម្មតា
វាមិនអាចបត្យកលាគ្នាយ៉ាងដូច្នោះទេមកដល់ចំណុចនេះខ្ញុំក៏ធ្វើបទវិភាគបាទចឹងប្រិយមិត្តមុននឹងឈានចូលទៅដល់បទវិភាគនេះប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនារ៉ាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កម្រិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កម្រិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនារ៉ាកើនប្រាជ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តបាទខ្ញុំបានមើលប្រិយមិត្តបន្តិចមិញតបបន្តិចទៅចុះគាត់ថាតាមពិតអាស៊ីសេរីបានរកឃើញថាមានគេហែកមែនត្រូវបាទអានឹងក៏ដូចពិតដូចមិនពិតមិនពិតដូចពិតគឺជាការខ្លែងបន្លំទាំងអស់ជាទស្សនៈដែលហ៊ុនសែនគាត់តែងតែធ្វើកន្លងមកមានពេលខ្លះពិតដែរអានឹងភូតច្រើនចាញ់អាត្មាដំបងថាគេហែកអត់មានខ្លួនហែកដល់តែពេលគេហែកមែនទែននិយាយថាគេហែកគេលែងជឿបណ្ដោយអានឹងពិតដូចមិនពិតមិនពិតដូចពិតបាទឥឡូវខ្ញុំមើលទៅលើព្រឹត្តិការណ៍មួយមុននឹងឈានចូលដល់ព្រឹត្តិការណ៍មួយខ្ញុំចង់ទាញអារម្មណ៍ប្រិយមិត្តឲ្យមើលទៅលើចរន្តពិភពលោកដែលបច្ចុប្បន្ននេះផែនដីប្រៀបបីដូចជាភូមិប្រៀបបីដូចជាផ្ទះមួយដែលប្រជាជននៅលើពិភពលោកមិនអាចផ្ដាច់ទំនាក់ទំនងគ្នាបានទេតាមរយៈវិស័យសេដ្ឋកិច្ចនិងវិស័យយោធាដែលសំខាន់ជាងគេបំផុតគឺវិស័យសេដ្ឋកិច្ចកាលពីចំនួន1000ឆ្នាំមុនចំនួនសម័យមហានគរចំនួនរាជវង្សឆេងចំនួនអង់គ្លេសអាណានិគមឯនេះប្រទេសនេះមួយនេះមួយអាចផ្ដាច់ខ្លួនអត់មានទំនាក់ទំនងជាមួយនឹងពិភពលោកឯអញ្ចឹងអាចធ្វើរឿងស្រេចតែនឹងចិត្តដែលអត់មានប៉ះពាល់ប៉ុន្តែបច្ចុប្បន្ននេះពិភពលោកមានការប្រតិកក្រឡាគ្នាដូចសំណាញ់ដែលរឿងមួយកើតនៅតំបន់មួយគឺវាចេះអតិពលទៅលើតំបន់មួយទៀតខ្ញុំចង់សំថៅជូនប្រិយមិត្តថាអតិពលចរន្តពិភពលោកដើរទៅយ៉ាងណាបើអ្នកនោះដើរបញ្ច្រាស់ជាមួយចរន្តពិភពលោកគឺស្លាប់ប្រិយមិត្តសូម្បីតែចំនួនសង្គ្រាមលោកអានឹងចរន្តពិភពលោកពិភពលោកទាំងមូលរងអតិពលសង្គ្រាមលោកចំនួនអាណានិគមពិភពលោកទាំងមូលទទួលអតិពលអាណានិគមចំនួនឯសង្គ្រាមត្រជាក់កម្ពុជាទទួលឥទ្ធិពលសង្គ្រាមត្រជាក់ខ្លាំងជាងគេគឺរបបប៉ុលពតណារហូតមកទល់បច្ចុប្បន្នបច្ចុប្បន្ននេះគឺគេហៅថាសង្គ្រាមមនោគមវិជ្ជាសេដ្ឋកិច្ចសង្គ្រាមមនោគមវិជ្ជាសេដ្ឋកិច្ចគឺចងបណ្ដាញពិភពលោកឲ្យទៅជារឿងមួយមិនអាចនិយាយថាឯងធ្វើអីធ្វើទៅអញអត់ខ្វល់អញខំស្មៅគឺកម្ពុជាបច្ចុប្បន្នមិនមែនតែកម្ពុជាប្រជាមិត្តប្រទេសណាក៏ដោយបច្ចុប្បន្នมันអាចត្រឡប់ទៅរកឆ្នាំ1990ឡើងវិញទេបើត្រឡប់ទៅរកឆ្នាំ1990ណាអ្នកនោះសំតែស្ដោះទឹកមាត់ចាប់យកមកដាក់ហើយស្ដោះទឹកមាត់ឲ្យកប់ងាប់មកគេដឹកនាំប្រទេសឡើងទៅឋានប្រចាំគេរកភពផ្សេងហើយឯងដឹកនាំប្រទេសទៅខំស្មៅឯងដឹកនាំប្រទេសទៅស៊ីស្មៅឯងដឹកនាំប្រទេសឈានទៅរកជីរទេសគោណាឯងដឹកនាំប្រទេសទៅរកឆ្នាំ1990វិញអានេះវាខុសអញ្ចឹងរឿងអីប្រជាជនត្រូវឯកភាពទៅតាមអញ្ចឹងដែលទាញយើងធ្លាក់នរកទាញយើងធ្លាក់នរកគឺយើងត្រូវចាប់អ្នកទាញនឹងទម្លាក់ចូលនរកហើយយើងដើរទៅមុខទៀតអញ្ចឹងបានជានៅសារថ្ងៃនេះខ្ញុំនឹងឆ្លើយទៅនឹងសំណួរ4យ៉ាងថាហេតុអ្វីបានជាអាមេរិកមេដឹកនាំអាមេរិកចូលជួនមេដឹកនាំយួនមកទស្សនកិច្ចនៅខ្មែរឯមេដឹកនាំខ្មែរហ៊ុនម៉ាណែតទៅទស្សនកិច្ចនៅចិនហេតុផលទី1គឺហេតុផលប្រវត្តិសាស្ត្រប្រិយមិត្តយើងដឹងថាតើគណៈបកប្រជាជននរណាជាអ្នកបង្កើតមែនទេ
ណៈបកប្រជាជនបង្កើតឡើងដោយយួននៅក្នុងឆ្នាំ1951ហើយគណៈបកនោះបានធ្វើចលនាតស៊ូនៅក្នុងព្រៃរហូតកាន់អំណាចនៅឆ្នាំ1975ដោយប៉ុលពតពួកប៉ុលពតក៏ចេញពីគណៈបកប្រជាជនដែរគ្រាន់តែបដូរឈ្មោះបដូរឈ្មោះគណៈបកសម្បីតែហ៊ុនសែននៅក្នុងរបបរបស់គាត់ចន្លោះពីឆ្នាំ1979ដល់ឆ្នាំ1990ក៏ដូររបបដែររបបសាធារណរដ្ឋប្រជាមានិតកម្ពុជាក្រោយមកដាក់ថារដ្ឋកម្ពុជាក្រោយមកព្រះរាជាណាចក្រកម្ពុជាដូរដូចគ្នាដូចប៉ុលពតពីគណៈបកប្រជាជនកម្ពុជាមកគណៈបកពលករកម្ពុជាទៅជាបកកុម្មុយនីសកម្ពុជាដែលដាក់ឈ្មោះប្រទេសថាកម្ពុជាប្រជាធិបតេយ្យអញ្ចឹងនៅពេលណាដែលយួនមានការព្រួយបារម្ភបំផុតពេលឃើញចរន្តអន្តរជាតិព្រួតគ្នាបញ្ចប់របបផ្ដាច់ការហ៊ុនសែនយួនមិនចង់ឲ្យគណៈបករបស់ខ្លួននឹងបាត់បង់ពីអំណាចទេមើលមកផ្លែតយើងហាក់បីដូចជាឃើញយួនការពីហ៊ុនសែនការពីរដ្ឋាភិបាលតាមពិតបើយើងមើលឲ្យជ្រៅទៅគឺវាអាចយួនការពីអំណាចគណៈបករបស់គេតែប៉ុណ្ណោះហើយគ្មាននរណាម្នាក់ដែលប្រកែកទរសោះអាសឡូថាគណៈបកប្រជាជនបង្កើតឡើងដោយខ្មែរគឺគណៈបកប្រជាជនបង្កើតឡើងដោយយួនយួនមកនេះគោលដំណងដើម្បីការពីគណៈបករបស់គេចង់ឲ្យបករបស់គេកាន់អំណាចនៅក្នុងប្រទេសកម្ពុជាបើគណៈបកយួនជាអ្នកកាន់អំណាចនៅក្នុងប្រទេសកម្ពុជាវាមានន័យថាប្រទេសកម្ពុជានៅតែគ្រប់គ្រងដោយយួនដដែលអានេះវាទៅជាចេះកត្តាទី1កត្តាប្រវត្តិសាស្ត្របាទប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតអានេះគឺជាបទវិភាគរបស់ខ្ញុំតែប៉ុណ្ណោះនៅក្នុងអត្ថបទនេះខ្ញុំមិនសេះថាបទវិភាគបងប្អូនអាចមានការយល់ឃើញខុសពីខ្ញុំជាទស្សនៈជាគំនិតរបស់ខ្ញុំចំណុចទី2គឺកត្តាប្រវត្តិសាស្ត្រនេះនៅក្នុងកត្តាប្រវត្តិសាស្ត្រនេះវាមានចំណុចមួយទៀតចំណុចទី2គឺក្នុងកំឡុងពេលដែលប៉ុលពតកាន់អំណាចពេលនោះចិនចាប់ផ្ដើមលូកដៃជ្រៅខ្លាំងកាលពីដំបូងឡើយចិនអត់ទាន់លូកដៃចូលជ្រៅខ្លាំងទេបងប្អូនទៅអានសៀវភៅប្រវត្តិសាស្ត្រពេលដែលចិនលូកដៃចូលជ្រៅខ្លាំងពេលនោះគឺលូកចូលទៅក្នុងវិស័យយោធាវិស័យយោធាហើយបញ្ជូនជំនាញការយោធាបច្ចេកទេសចំនួន72,000នាក់ថា20,000នាក់ចុះចូលមកក្នុងប្រទេសកម្ពុជាពេលនោះយួនចាប់ផ្ដើមមានការព្រួយបារម្ភខ្លាចកម្ពុជាបាត់បង់ទៅចិនហើយនៅពេលបើកម្ពុជាបាត់បង់ទៅចិនយួននឹងទទួលហានិភ័យធំដោយសារតែព្រំដែនសមុទ្រព្រំដែនគោកមួយភាគធំជាប់ជាមួយនឹងប្រទេសចិនបើសិនជាចិនកាន់កាប់កម្ពុជាបានគឺស្មើនឹងចិនហ៊ុំព័ទ្ធមែននរតនានិងបងព្រំហ៊ុំព័ទ្ធប្រទេសយួនមួយទាំងមូលអញ្ចឹងយួនត្រូវតែរៀបចំផែនការបង្ខំចិត្តវាយផ្ដួលរំលំរបបប៉ុលពតដែលគេឲ្យឈ្មោះថារំដោះការដែលយួនវាយផ្ដួលរំលំរបបប៉ុលពតដោយសារតែព្រួយបារម្ភខ្លាចវាធ្លាក់ចូលទៅក្នុងកណ្ដាប់ដៃចិនហើយប៉ុលពតយួនមិនអាចប្រើប៉ុលពតបានប៉ុលពតអត់ស្ដាប់បញ្ជាយួនដូច្នេះយួនត្រូវតែផ្ដួលប៉ុលពតចេញដាក់នរណាដែលស្ដាប់បញ្ជារបស់យួនវិញគឺគណៈបកប្រជាជនដដែលនៅក្នុងផ្ទៃក្នុងនោះបែកចេញពីប៉ុលពតនឹងអញ្ចឹងបើយើងក្រឡេកមើលទៅប្រវត្តិសាស្ត្រនេះគឺដូចចំនួនប៉ុលពតដែរមែនទេអូនខ្មែរលើនិងវិបុលសាខែនដូចត្រង់ណាចំនួនប៉ុលពត
ប្រិយមិត្តចាប់ចំណុចខ្ញុំបានពេលដែលចិនលូកដៃចូលខ្លាំងទៅក្នុងវិស័យយោធាយួនមានការព្រួយបារម្ភខ្លាចកម្ពុជារបូតទៅចិនពេលនោះយួនក៏ផ្ដួលរំលំរបបប៉ុលពតហើយដាក់របបហេងសំរិនប៉ែនសវណ្ណចាន់ស៊ីនេះឲ្យមកកាន់កាប់ដើម្បីបញ្ជាវិញឥឡូវដូចគ្នាដូចគ្នាមែនទេពេលដែលកម្ពុជាងាកទៅរកចិនស្របទៅនឹងរបាយការណ៍របស់ចារកម្មអាមេរិកថាកម្ពុជាអាចផ្ដល់មូលដ្ឋានទ័ពឲ្យចិននៅកោះកុងយួនក៏ត្រូវមកទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជាដើម្បីចងទី1ដោយខាងដើមនឹងការពារគណៈបកប្រជាជនដែលជាគណៈបករបស់យួនផងដែលយួនបង្កើតផងទី2គឺត្រូវទប់មិនឲ្យកម្ពុជានឹងរបូតទៅចិនទាំងស្រុងទេអានឹងកតានឹងវាដូចជាកតាប្រវត្តិសាស្ត្រមួយចំណុចទី3គឺអតលយភាពអំណាចណាប្រិយមិត្តអតលយភាពអំណាចមានន័យថាអាចកម្ពុជាអាចសម្ដេចតេជោអាចចង់ដោះខ្លួនចេញពីយួនដូចប៉ុលពតប៉ុលពតក៏ចង់ដោះខ្លួនចេញពីយួនដែរព្រោះយួនជួយប៉ុលពតឲ្យកាន់អំណាចដោយសង្ឃឹមថាប៉ុលពតស្ដាប់បញ្ជាយួនប៉ុន្តែក្រោយមកទៀតប៉ុលពតពេលដែលដោះខ្លួនចេញពីយួនក៏ទៅចាប់ចិនពេលហ្នឹងឲ្យនាំឲ្យយួនវាយផ្ដួលរំលំប៉ុលពតឥឡូវយើងមើលទៅវាអតលយភាពអំណាចនៅពេលដែលអាមេរិកកាំងដែលជាមហាអំណាចទី1នៅលើពិភពលោកណាមហាអំណាចសេដ្ឋកិច្ចមហាអំណាចសុភាវុធមហាអំណាចការទូតមហាអំណាចបច្ចេកទេសអាមហាអំណាច4ហ្នឹងអាមេរិកកាំងវាធំជាងគេបំផុតនៅលើពិភពលោកវាមកចងសម្ព័ន្ធមិត្តជាមួយនឹងវៀតណាមដែលធ្វើឲ្យអំណាចរបស់វៀតណាមរបស់យួនហ្នឹងគឺវាកាន់តែធំនៅពេលណាដែលអំណាចយួនកាន់តែធំគឺវាធ្វើឲ្យអំណាចខ្មែរវារួញអញ្ចឹងដើម្បីឲ្យតលយៈភាពអំណាចនិងដាស់ការដោះខ្លួនចេញពីអាណានិគមយួនផងគឺហ៊ុនសែនគាត់ដាច់ខាតត្រូវតែទៅពឹងចិនហើយពីនោះគាត់បានបញ្ជូនកូនរបស់គាត់ឲ្យទៅធ្វើទស្សនកិច្ចនៅចិនអញ្ចឹងបានខ្ញុំដាក់អានេះខ្ញុំឆ្លើយសំណួរថាអាមេរិកកូរ៉េចូលយួនមកទស្សនកិច្ចនៅខ្មែរហើយខ្មែរទៅទស្សនកិច្ចនៅចិនអញ្ចឹងអានឹងគឺដើម្បីទប់ទល់ជាមួយនឹងអថ្លឹងអំណាចគុំអោយណែប្រទេសយួននឹងវាខ្លាំងពេកត្រូវមានចិននៅវាក្រោយខ្នងដើម្បីទប់ទល់វាមានតម្លៃអានេះចំណុចទី3ប្រិយមិត្តអញ្ចឹងនៅពេលណាដែលអតលយភាពអំណាចកើតឡើងនៅក្នុងតំបន់អាស៊ីនេះកម្ពុជាអត់ទៅងាកទៅចិនទេមែនទេអានឹងគឺវាធ្វើឲ្យអំណាចយួននឹងវាកាន់តែខ្លាំងណាអំណាចយួនកាន់តែខ្លាំងតើយួនទទួលផលប្រយោជន៍អីផលប្រយោជន៍ដែលយួនត្រូវការទី1ប្រិយមិត្តគឺថែរក្សាជនអន្តោប្រវេសន៍របស់ខ្លួនចិត្ត1លានអ្នកដែលអេងរដ្ឋីថាអត់មានហ្នឹងណានៅកម្ពុជារស់នៅដោយសុខសាន្តរហូតប្រិយមិត្តមានឃើញប្រតិកម្មជាបន្តបន្ទាប់ណាសុខចិត្តដេញវាយប្រជាជនខ្មែរចាប់ដាក់ខ្នោះម្ចាស់ផ្ទះដាក់គុកប៉ុន្តែយួនរដ្ឋាភិបាលកំពុងតែរកវិធីយកពួកគេចេញពីទឹកផ្ដល់ដីដើម្បីសង់ភូមិសង់សាលារៀនសង់ទីផ្សារឲ្យរស់នៅអានឹងសិតតែជាគោលនយោបាយការទូតរបស់យួនទាំងអស់ដែលគេធ្វើអញ្ចឹងពេលណាដែលយួនគឺធ្វើនយោបាយការពារជនជាតិនៅក្នុងហ្នឹងធ្វើឲ្យជនជាតិយួនហ្នឹងអត់មោទនភាពជាខ្មែរមែនទេអត់ដូចនៅសុរិនទេអត់ដូចសុរិនខ្មែរគេមោទនភាពជាថៃខ
្មែរសរិនហ្នឹងមែននេះអើអញ្ចឹងវាហាក់បីដូចជាមកពង្រឹងទឹកចិត្តពួកយួនណាដែលរស់នៅក្នុងខ្មែរហ្នឹងអត់ចង់ឲ្យខ្លាចជាខ្មែរអាចជាផែនការយូរអង្វែងដើម្បីធ្វើនិគមគ្រប់គ្រងកម្ពុជានៅតែបន្តគ្រប់គ្រងកម្ពុជាតាមរយៈសង្គ្រាមចារកម្មនៅក្នុងប្រទេសខ្មែរអានឹងអតលយៈភាពមួយបាទចំណុចទី4គឺទស្សនវិស័យសេដ្ឋកិច្ចដែលនាំឲ្យយួនមកក្នុងប្រទេសកម្ពុជាទស្សនវិស័យសេដ្ឋកិច្ចនេះប្រិយមិត្តយួនអាចប្រមាណមើលឃើញថាហ៊ុនសែនមិនអាចងាកទៅអឺរ៉ុបនិងអាមេរិកបានទេហេតុអ្វីយួនក៏ដឹងច្បាស់ចរិតហ៊ុនសែនទី1ហ៊ុនសែនចង់កាន់អំណាចតពូជចង់ឲ្យទៅកូនគាត់យកគណៈបកប្រជាជនកម្ពុជាទាំងមូលណាធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនរបស់ក្រុមគ្រួសារហ៊ុនសែនថ្នមបោកបោអង្អែលសខេងនិងសាយឈុំឬក៏ក្រុមដតីទៀតបើមានឱកាសល្អនឹងកំចាត់សខេងសាយឈុំចេញហើយក្តោបក្តាប់អំណាចទាំងមូលទៅលើប្រពន្ធកូនក្រុមគ្រួសារចៅរបស់គាត់បន្តិចទៀតនឹងអាចទៅជាប្រពន្ធកូនចៅរបស់គាត់ដែលគ្រប់អាយុសិតតែជាអ្នកកាន់កាប់រដ្ឋការរាជរដ្ឋាភិបាលទាំងអស់រាល់ថ្ងៃមិនមែនហ៊ុនសែនជាការយល់ឃើញរបស់ខ្ញុំមិនចង់កំទេចសខេងមិនចង់កំទេចសាយឈុំទេប៉ុន្តែដោយសារតែបើសិនជាប៉ះសខេងឬសាយឈុំទៅគឺវាធ្វើឲ្យគណៈបកប្រជាជនខ្ចាយវាខូចប្រយោជន៍ទាំងអស់គ្នាអញ្ចឹងបន្តថើបគ្នាបន្តអោបគ្នាទាំងក្នុងចិត្តលោភណាលោភកំទេចផោះតាំងយើងមានគឺនៅពេលណាមែនទេសម្រាប់ការនិងសក្តានុពលចៅហ៊ុនសែនក៏បានធ្វើម្ដងហើយកំទេចសម្ដេចជីស៊ីមចាប់មេបញ្ជាការកងអង្គរៈសម្ដេចជីស៊ីមដាក់គុកឥឡូវទៅចេញនេះដាក់គុកបាទហើយក្រោយពេលចាប់មេបញ្ជាការកងអង្គរៈជីស៊ីមដាក់គុកទៅកម្លាំងជីស៊ីមមានតែឈ្មោះទេហ៊ុនសែនកាន់អំណាចទាំងស្រុងឥឡូវនេះវាទៅសខេងអានេះជាការយល់ឃើញរបស់ខ្ញុំត្រង់រឿងគេថាខ្ញុំចាក់រុកចាក់អីរបស់ខ្ញុំវិភាគទេបាទអ្នកឯងមិនតាមខ្ញុំអ្នកយល់ថាខ្ញុំខុសបើថាទៅប៉ុន្តែយើងមើលចរន្តនយោបាយនេះយួនមិនដឹងច្បាស់ជាមួយហ៊ុនសែនត្រង់ហ្នឹងគេថាហ៊ុនសែនលុកជាតិសម្បត្តិអាក្រក់ណាស់អញ្ចឹងត្រូវតែឲ្យអំណាចហ្នឹងទៅកូនគាត់ទៅចៅគាត់បើកណាតោងទីអំណាចតពូជគឺដាច់ខាតដូចប៉ុលពតត្រូវតែចាប់ចិនបើចាប់អាមេរិកនិងអឺរ៉ុបគឺប្រទេសអាមេរិកនិងអឺរ៉ុបវាជំរុញឲ្យមានលទ្ធិប្រជាធិបតេយ្យការបោះឆ្នោតការគោរពសិទ្ធិមនុស្សអាហ្នឹងបើហ៊ុនសែនជ្រើសរើសយកលទ្ធិប្រជាធិបតេយ្យការបោះឆ្នោតការគោរពសិទ្ធិមនុស្សប្រជាជននឹងបោះឆ្នោតទម្លាក់ហ៊ុនសែនអញ្ចឹងវិធីមានតែមួយទេគឺត្រូវប្រើមធ្យោបាយផ្ដាច់ការរៀបចំការបោះឆ្នោតដែរប៉ុន្តែคล้ายๆឲ្យតែមានទៅនរណាខ្លាំងជាងច្បាប់រំលាយគណៈបកមានស្រាប់មិនចេះខ្វះលេះណែអាចំណុចហ្នឹងដែលខ្ញុំទាញចូលទៅយួនមើលឃើញអញ្ចឹងហើយបានយួនត្រូវតែចូលមកប្រាប់ហ៊ុនសែនមកប្រាប់ហ៊ុនសែនថាកម្ពុជាមិនអាចអត់យួនបានទេហេតុអីពីព្រោះនៅពេលណាដែលហ៊ុនសែនតោងទីអំណាចទៅចាប់ចិន
វារបូត EBA ដែររបូត GSP កាលពីម្សិលមិញម្សិលមួយថ្ងៃពីរថ្ងៃមុនព្រឹទ្ធសភាអាមេរិកចាប់ផ្ដើមស្នើច្បាប់ទៅដូណាល់ត្រាំដើម្បីសម្រេចលើការដកការនិគ្រោះពន្ធ GSP នៅកម្ពុជាអានេះក៏ទៅដូចដែលខ្ញុំតែងតែលើកឡើងជាបណ្ដើបណ្ដើខ្ញុំថាហ៊ុនសែនយើងកុំចូលអន្ទាក់គាត់បើមិនអាចកែប្រែស្ថានភាពឲ្យប្រសើរឲ្យដូចបច្ចុប្បន្នទៅបានហើយហើយឲ្យគាត់ដើរទៅមុខដើរទៅយើងដើរទៅតាមពីព្រោះបើហ៊ុនសែនដើរមកជំហានទនកម្មតាមមកជំហានណាបងប្អូនបងប្អូនអត់ជឿសូនតារាសូនតារាថាអញ្ចឹងតាំងពី2អាទិត្យមុនខ្ញុំថាបើហ៊ុនសែនដើរមកជំហានទនកម្មតាមមកជំហានហើយទនកម្មបីដូចជាមេរោគមហារីកបើដើរកាន់តែខ្លាំងមេរោគវិរិទ្ធចម្រើនគឺហ៊ុនសែនស្លាប់នយោបាយដើរធ្លាក់ជ្រុះឯកម្លាំងរបស់យើងរីកចម្រើនគ្រាន់តែខ្ញុំថាហើយបាន2អាទិត្យកន្លងមករំលឹកអានឹងរាល់ថ្ងៃ2ថ្ងៃមុនអាមេរិកចាប់ដើមស្នើច្បាប់ទៅអញ្ចឹងសួរថាច្បាប់នឹងអាចលុបទេ EBA អាចរលាយវិញទេអត់រលាយទេគាត់វាមិនទាន់មកដល់ GSP អាមេរិកកាំងដំបូងគាត់និយាយទេឥឡូវស្នើច្បាប់ហើយអាចរលាយទេមិនរលាយទេគាត់វាមិនទាន់មកដល់ឥឡូវស្នើវាទៅដេញតាហ៊ុនសែនអាបង្កក់ទ្រព្យសម្បត្តិបិទទឹកតកាមែនទេតើអាមេរិកកាំងឈប់ធ្វើទេថាអត់ទេគាត់វាមិនទាន់មកដល់អញ្ចឹងមកដល់ទៅពេលណាមកដល់ទៅតាមតាហ៊ុនសែនតាហ៊ុនសែនដើរទៅដល់ណាមកដើរទៅដល់ណាគាត់ថាវាដំណើរការវិវត្តទៅមុខទៅអញ្ចឹងប្រិយមិត្តយួនប្រាប់ថាដឹងថាយល់ឃើញថាហ៊ុនសែនដើរច្រកហ្នឹងហើយដូច្នេះទស្សនវិស័យរបស់យួនគឺខ្ទប់ចំពោះខ្មែរខ្ទប់ចំពោះយើងហ្មងគឺវិស័យសេដ្ឋកិច្ចឥឡូវខ្ញុំសួរមើលនៅពេលណាដែលយើងបាត់ EBA បាត់ GSP បាត់ទីផ្សារនៅអឺរ៉ុបបាទនេះប្រជាជននឹងរត់ចំណាក់ស្រុកទៅធ្វើការនៅស្រុកថៃមួយភាគមួយភាគទៀតប្រជាជននឹងរត់ចំណាក់ស្រុកទៅស្រុកយួនណាពីព្រោះយួនអាចនឹងទទួលបាននៅអាការនៅគ្រោះអីផ្សេងផ្សេងមកប្រទេសខ្មែរអត់មានការងារណារត់ទៅធ្វើការនៅស្រុកយួនចិញ្ចឹមសេដ្ឋកិច្ចយួនពីព្រោះប្រិយមិត្តសេដ្ឋកិច្ចតើតើមានមនុស្សបើអត់មានមនុស្សមិនមានសេដ្ឋកិច្ចឥឡូវនេះបងអំទូកចឹងតើគេលក់បោះស្តង់បោះតូបលក់នៅពេលណានៅពេលដែលមានមនុស្សច្រើនទៅអញ្ចឹងបើមនុស្សកម្ពុជារត់ចេញអស់ជាពិសេសកម្លាំងពលកម្មយុវជនណា93រត់ចេញអស់អញ្ចឹងតើមានកម្លាំងសេដ្ឋកិច្ចពីណាមកពេលហ្នឹងទី1ពលករខ្មែរអាចចំណាក់ស្រុកទៅធ្វើការស្រុកយួនផងទៅធ្វើការស្រុកថៃផងមែនទេទី1ទី2គឺសេដ្ឋកិច្ចផលិតផលខ្មែរចំការកស៊ូម្រេចស្រូវដំឡូងផលិតផលផ្សេងៗហ្នឹងมันអាចនាំចេញទៅក្រៅប្រទេសបានទេដូចហើយត្រូវបងពុនហើយវាអត់គ្រប់គ្រាន់វាអត់គ្រប់គ្រាន់សម្រាប់ការនាំចេញទេការផលិតវាអត់គ្រប់គ្រាន់ទេដូច្នេះគឺត្រូវលក់ទៅឲ្យយួនឬក៏លក់ទៅឲ្យថៃដល់ទៅពេលលក់ទៅឲ្យយួនណាសុផលកូនខ្មែរនិងចនីសន្តណាណាលក់ទៅឲ្យខ្មែរលក់ទៅឲ្យយួនឬលក់ទៅឲ្យថៃអាយួនហើយនឹងថៃណាវាកំណត់ទីផ្សារវាកំណត់ទីផ្សារដល់ទៅពេលកំណត់ទីផ្សារជួនកែវាលេងក្បាច់វាធ្វើស្រាច់ចិត្តចង់បឆោតឧទាហរណ៍ដូចករណីដំឡូងមីអីឧទាហរណ៍ហ្នឹងគឺទៅទីផ្សារអឺរ៉ុបទិញពីយួនទៅតម្រូវឲ្យមួយឆ្នាំទិញ1លានតោន1លានតោនយួនវាមាន700តោនទេអញ្ចឹងវាខ្វះ300តោនដល់តែវាខ្វះ300តោនវាមកទិញពីស្រុកខ្មែរដើរកើបនៅក្នុងតម្លៃថ្លៃ
ដល់តែយើងឃើញតែដំឡូងមីនៅតំបន់ថ្លៃណាប្រជាជននាំគ្នាទៅទិញដីចុះប្រមាណ3 4ឆ្នាំដំបូងវាថ្លៃបាទដំឡូងមីអ្នកត្រូវប៉ាន់ខ្លាយជាអ្នកមានទិញឡានទិញវិឡាគាត់នាំគ្នាភ្លុកទឹកភ្លុកដីទៅច្បាំងគ្នាទៅដណ្ដើមដំណោះដីធ្លីទៅដាំដំណាំក៏ដាំដំឡូងមីដាំហើយយួនវាខ្វះ300តោនក្នុងកំឡុងពេលដែលយើងកំពុងដាំនឹងវាបង្កបង្កើនផលដើម្បីបង្គ្រប់តម្រូវការឲ្យមួយឆ្នាំនាំចេញ1លានតោនមួយឆ្នាំឧទាហរណ៍ចឹង1លានតោនឥឡូវថាវាខ្វះ1000តោនទៅចុះអញ្ចឹងដល់ពេលណាដែលវាបំពេញគ្រប់ខ្មែរយើងផ្អោលភ្លុកទឹកភ្លុកដីទៅធ្វើដែរដល់តែពេលវាបំពេញគ្រប់ហើយវាមានត្រូវការយើងឯណាមិនយ៉ាងស៊ូហ្វានហ្នឹង93ឋានីព្រំហើយវាអត់ត្រូវការតលងមីយើងឯណាដល់អត់ត្រូវការតលងមីយើងវាយ៉ាងម៉េចបងប្អូនហើយសុខខ្មែរយើងបើមានរោងកាក់កែឆ្នៃតលងមីទេហើយបើកែឆ្នៃយកលក់ទៅឯណាអាហ្នឹងវាមិនថោកវាធ្លាប់មួយគីឡូ1000នេះវានៅសល់មួយគីឡូ100រៀលដល់តែពេលខឹងបងប្អូនជីទៅយកវាយួនមកទៀតអាដាំហ្នឹងណាវាយួនវាលក់ជីឲ្យទៀតថាលុយយើងគប់ទៅសក់យួនលក់ជីលក់បច្ចេកទេសលក់អីទាំងអស់ដល់តែពេលគ្រប់តម្រូវការអានោះវាខំធ្វើដែរវាលែងយកវាយើងហើយព្រោះវាកម្រិតនាំចូលប៉ុណ្ណឹងវាតេញមកវាដើរតេញមកថាវាថាតើពីមុនមួយគីឡូ1000តើឥឡូវខ្ញុំឲ្យមួយគីឡូ100កសិករមកមុំចងកងាប់បាត់ណាអាខ្លះហង់ពើចនឹងទៅឈូសអានឹងចោលខ្លះទៅអាចដុតចោលមកដុតចំការតលងមីនឹងចោលបដ ாய் ទៅណាអានឹងគឺយួនចាប់ដើមយកហ៊ុនសែនធ្វើជាឧបករណ៍បង្កើនសេដ្ឋកិច្ចយួនតាមរយៈមែនទេតាមរយៈអាចនឹងមានពលករខ្មែរទៅស្រុកយួននៅពេលណាដែលយើងគប់សេដ្ឋកិច្ចនឹងតាមរយៈបិទគប់ច្រមុះយើងពីព្រោះយើងផលិតផលត្រូវឆ្លងកាត់យួនហើយនឹងឆ្លងកាត់ថៃដល់តែពេលហ្នឹងយ៉ាងម៉េចមនុស្សបើកណាធ្វើចំការអត់បានធ្វើស្រែអត់បានធ្វើស្រែអត់បានមកគេត្រូវធ្វើម៉េចមិនត្រូវរត់ទៅថៃឬមិនត្រូវរត់ទៅយួនដល់តែពេលកម្ពុជាស្ងាត់ស្រុកអស់បងប្អូនអាហ្នឹងវាឈានចូលដល់ចំណុចទី5នេះដែលខ្ញុំចង់និយាយចំណុចទី5គឺគេហៅថាយួនមកស្រុកខ្មែរនេះគឺមកលើកទឹកចិត្តឲ្យខ្មែរស្លាប់មកលើកទឹកចិត្តឲ្យខ្មែរស្លាប់ហេតុអ្វីពីព្រោះយួនហាក់បីដូចជាចង់មកប្រាប់លើកទឹកចិត្តថាហ៊ុនសែនដើរផ្លូវត្រូវហើយកុំបារម្ភយួនមិនបោះបង់ចោលទេសេដ្ឋកិច្ចយួននៅតែដំណើរការចរាចរទំនិញជាមួយនឹងខ្មែរអញ្ចឹងប៉ុន្តែវាអ្នកកំណត់បើវាអត់ទិញយើងងាប់ទាំងអស់ខ្ញុំប្រាប់តឡាចលពៅខ្មែរដាំទៅហើយឲ្យគោស៊ីបដ ாய் ទៅហ្នឹងហើយដាំទុកស៊ីខ្លួនឯងហ្មងនៅពេលលើកទឹកចិត្តអញ្ចឹងគឺជំរុញឲ្យហ៊ុនសែនហ្នឹងទៅចាប់ចិនប៉ុន្តែហ៊ុនសែនក៏អត់ហ៊ានលបោតជាមួយយួនដែរពីព្រោះខ្លាចឥទ្ធិពលរបស់យួនអត់ចិញ្ចឹមតាមរយៈពួកខ្លួនដាច់ស្បៀងហើយអញ្ចឹងយួនដឹងច្បាស់ថាហ៊ុនសែននេះដាច់ខាតត្រូវទៅចាប់ចិនដើម្បីចង់ដោះខ្លួនពីយួននិងដើម្បីជាខ្នងមួយឯកការពីអំណាចរបស់យួនប៉ុន្តែក្នុងពេលតែមួយហ៊ុនសែនក៏មិនអាចចោលយួនបានដែរទីព្រោះដង្ហើមសេដ្ឋកិច្ចរបស់ខ្លួនត្រូវបានគេហុំព័ទ្ធអស់ទៅហើយត្រូវការយួនដើម្បីរស់ដែរនៅពេលណាដែលអញ្ចឹងគឺយួនលើកទឹកចិត្តឲ្យហ៊ុនសែនដើរច្រកហ្នឹងដើម្បីឲ្យប្រទេសយើងស្ថិតនៅក្នុងអាចន្លោះហ្នឹងរហូតប្រិយមិត្តអានេះគេហៅថាយុទ្ធសាស្ត្រយុទ្ធសាស្ត្រនៃសេដ្ឋកិច្ចនយោបាយសេដ្ឋកិច្ចនយោបាយដើម្បីឲ្យខ្មែរយើងស្ថិតនៅក្នុងអាចន្លោះការពារខ្លួន
តោងចិនមិនអាចខ្វះយួនការពីខ្លួនតោងចិនមិនអាចខ្វះយួនដល់តែពេលយើងស្ថិតនៅក្នុងអាចន្លោះការពីខ្លួនតោងចិនមិនអាចខ្វះយួនគឺប្រទេសយួនវាកាន់តែរីកទៅរីកឥឡូវយើងឃើញណាយួនតេញយន្តហោះ110 110គ្រឿងសហការសេដ្ឋកិច្ចយួនវាកាន់តែរីកទៅក្នុងកំឡុងពេលដែលយើងអត់មានពេលអភិវឌ្ឍសេដ្ឋកិច្ចទេយើងមានពេលតែការពីអំណាចទេយួនមកលើកទឹកចិត្តហ៊ុនសែនឲ្យការពីអំណាចឲ្យថាអឺសម្ដេចត្រូវហើយមិនខ្វះរីយួនគេលើពីក្រោយខ្នងហើយដល់ហ៊ុនសែនគាត់វិលទៅជុំវិញនឹងមនុស្សដល់តែពេលរវល់តែការពីអំណាចគឺអត់មានឱកាសទៅចាប់ទីផ្សារអន្តរជាតិទេបងប្អូនអត់មានឱកាសទៅឈោងដៃចាប់ពិភពលោកទេមានឱកាសឈោងដៃចាប់តែកូនអញចៅអញកំតិចអានេះកំតិចអានោះចាប់ដាក់គុកហើយដើម្បីការពារឲ្យខ្លួនឯងទៅកំតិចគេបានដោយសេរីអត់មានបញ្ហាត្រូវមានចិត្តនៅក្រៅខ្នងអាយួនវាមកវាចូលលើកទឹកចិត្តរឿងហ្នឹងដើម្បីឲ្យយើងស្ថិតនៅក្នុងភាពនឹងថ្កល់ទៅមុខវារួចឥឡូវយើងសួរមើលបើសិនជាហ៊ុនសែនក៏ដើរនយោបាយនេះបើគាត់ដើរនយោបាយហ្នឹងណាគឺគាត់នឹងថ្កល់ហើយទី1វាបាត់អស់អាលីងអា EBA ទៅមុខ GSP ក៏ទៅមុខទនកម្មសេដ្ឋកិច្ចក៏ទៅមុខគឺគាត់ដើរថយក្រោយឬភាពនឹងថ្កល់កុំច្រឡំណាយួនមកហ្នឹងមិនត្រឹមតែអាចជាការពីគណៈបកដែលខ្លួនមានអំណាចគឺមកលើកទឹកចិត្តហ៊ុនសែនថាធ្វើចឹងត្រូវហើយធ្វើដល់ហើយគឺនៅយួនវាតាមមិនទេវាទៅមុខថៃទៅមុខយួនទៅមុខថៃទៅមុខយួនទៅមុខ10ឆ្នាំក្រោយមកលុយដុងថ្លៃជាងលុយខ្មែរឥឡូវនេះលុយខ្មែរនៅថ្លៃជាងលុយដុងហើយបងប្អូនប្រយ័ត្នបើហ៊ុនសែនធ្វើនយោបាយការពីឆ្នាំបាយអំណាចការពីចៅការពីប្រពន្ធណាការពីកូនធ្វើនយោបាយសម្រាប់ប្រជាជន16លាននាក់នេះដើម្បីយកមនុស្សនេះយកកូនម្នាក់ឲ្យចង់បានធ្វើធំអាហ្នឹងហើយដែលយួនលើកទឹកចិត្តហើយយួនវាសប្បាយណាស់ខ្ញុំប្រាប់ទៅយួនមកហ្នឹងណាគឺមកអែលខ្នងហ៊ុនសែនថាសម្បត្តិធ្វើត្រូវហើយអូអស្ចារ្យណាស់មហិមាណាសម្បត្តិអើយលោកហ៊ុនសែនលឺចឹងអងសែនស៊ីជោអអទៅដើរចូលទៅផ្លូវហ្នឹងហើយរយៈពេល10ឆ្នាំសេដ្ឋកិច្ចយួនប៉ុណ្ណាហាសេដ្ឋកិច្ចយួនវាធំប៉ុណ្ណារយៈពេល10ឆ្នាំសេដ្ឋកិច្ចថៃវាធំប៉ុណ្ណាហើយដល់តែពេល12នឹងវាធំផុតទៅខ្មែរយើងណាចង់ដេញយួនណាទម្រាំតែយើងមានការផ្លាស់ប្ដូរត្រឹមត្រូវណាគឺដើរក្រោយយួន20ឆ្នាំសេដ្ឋកិច្ចយើងពេលហ្នឹងហើយបងប្អូនបន្តិចទៀតតាយើងលុយខ្មែរថោកជាងលុយដុងហើយកុំមើងងាយលុយដុងឯសោះខ្ញុំគ្រាន់តែនិយាយឥឡូវនេះខ្ញុំមិនស្រួលចាប់ពីថ្ងៃហ្នឹងទៅណាលុយដុងចាប់ផ្ដើមឡើងកឹកណាដែលឡើងកាត់មកថ្ងៃណាមួយចប់លុយយើងបងប្អូនទៅហូបកាទៀវមួយចានស្មើ100,000រៀលក្រោកឈរបញ្ចប់របបផ្ដាច់ការបញ្ចប់ក្រមគ្រួសារអំណាចហ៊ុនសែនអានឹងបានយើងអាចទៅមុខបានហើយយើងថាអញ្ចឹងសំរងស៊ីគាត់គឺជាអ្នកជំនាញមកខាងសេដ្ឋកិច្ចឥឡូវយើងសម័យមើលបើសិនជាព្រឹត្តិការណ៍នេះបច្ចុប្បន្ននេះមានសំរងស៊ីជាមេដឹកនាំអូសบายប្រកួតណាសំស៊ីក៏ចិត្តលេងអាក្បាច់ប្រកួតសេដ្ឋកិច្ចជាមួយប្រទេសថៃជាមួយប្រទេសយួនជាមួយប្រទេសអីហ្នឹងប្រិយមិត្តយើងមើលមកផ្លែតខ្ញុំត្រឡប់ទៅខាងដើមទីវិញដូចជាសង្គ្រាមសពាវុធចឹងតាមពិតពិភពលោកបច្ចុប្បន្នគេជប់ធ្វើសង្គ្រាមសពាវុធហើយគេធ្វើសង្គ្រាមសេដ្ឋកិច្ចបើកាលណាសេដ្ឋកិច្ចយើងចាញ់គេហើយយើងក្រជាងគេហើយសពាវុធយើងវាចាញ់គេហើយពីព្រោះសពាវុធរីកចម្រើនវាមិនមែនយកណែ
វាមិនមែនយកហ៊ុនម៉ាណែតទៅទិញទេត្រូវយកលុយទៅទិញហើយលុយយើងមានដាំដើមលុយណាបងប្អូននៅស្រុកខ្មែរយើងមានដាំដើមលុយមានចំការលុយណាមកវាតើសេដ្ឋកិច្ចយើងវាខ្លាំងប្រិយមិត្តបើកណាសេដ្ឋកិច្ចខ្លាំងទី1សពាវុធខ្លាំងអានេះយើងត្រូវដឹងណាបើសពាវុធខ្លាំងកងទ័ពខ្លាំងណែបាទបើកងទ័ពខ្លាំងប្រទេសនឹងវាអំណាចវាខ្លាំងជាងនៅពេលណាដែលលុយខ្លាំងប្រជាជនវាមាននៅពេលណាដែលប្រជាជនមានវិស័យតិចណូឡូជីបច្ចេកវិទ្យាទំនើបរហូតមិនស្រួលអនាគតយួនធ្វើទូរស័ព្ទបានយួនពីមុនវាមានតែទូរស័ព្ទ Samsung ហើយនឹង iPhone នេះប្រកួតគ្នាខ្ញុំលើកឧទាហរណ៍មួយចុះណែទូរស័ព្ទ Samsung របស់ជប៉ុនកូរ៉េទូរស័ព្ទនៃ iPhone របស់អាមេរិកនេះទូរស័ព្ទ Nokia របស់ស៊ុយអែតឥឡូវវាចប់ហ่ะ Nokia វាទៅជា N7 ហ่ะវានៅសល់ Samsung របស់កូរ៉េ iPhone របស់អាមេរិកប៉ុន្តែស្រាប់តែលេចធ្លោទូរស័ព្ទ Huawei បងប្អូនមើលទូរស័ព្ទ Huawei smartphone ល្បីឥឡូវខ្ញុំប្រើដែរថាខ្ញុំប្រើទូរស័ព្ទ Huawei របស់ចិនដែរមិនលើកតម្កើងចិនទេអានេះគាត់ឲ្យយើងប្រើមិនយើងប្រាប់ទៅមានអីត្រូវលាក់បាំងបាទអញ្ចឹងអនាគតយួនវាអាចផលិតយន្តហោះខ្លួនវាបានណាយួនអាចផលិត smartphone ណាវាអាចដាក់ទូរស័ព្ទវៀតវ័យអញ្ចឹងទៅចិនដាក់ Huawei យួនវាដាក់វៀតវ័យទៅទូរស័ព្ទវាបើខ្លាំងវាអាចវាយលុកទីផ្សារបានថៃក៏ឡើងទៅផលិតអីទៅយួនផលិតទៅខ្មែរផលិតអីទេខ្មែរផលិតស្មៅអមិនចឹងតែជុំមនុស្សវាត្រៀមស៊ីស្មៅវាអស់ហើយដើម្បីស្មោះស្ម័គ្រជាមួយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រកបដោយគតិបណ្ឌិតដូឧត្តមអាដាមថ្លៃថ្លាខ្ពង់ខ្ពស់ដែលជាមនុស្សដ៏ត្រជាក់សម្រាប់កូនចៅចៅទួតចៅលួតចៅលានិងជាទេវតាចាប់ជាតិមកប្រឋានសក្កទេវរាជស្ដេចទេវតាដែលនាំបងប្អូនប្រជាជនកម្ពុជាទៅខំស្មៅនិងស៊ីស្មៅក្នុងកំឡុងពេលដែលយួនបច្ចេកវិទ្យាតិចណូឡូជីសេដ្ឋកិច្ចសពីវុធនិងកម្លាំងទ័ពជាមួយប្រទេសថៃប្រទេសនៅអាស៊ីនេះកំពុងខ្លាំងក្លាទៅប្រជាជនកម្ពុជាប្រឈមមុខជាមួយនឹងសង្គ្រាមជាមួយគោក្របីមិនបានថាចឹងចុះយើងទៅដើមវាស្មៅរបស់គោរបស់កបីតាបើយើងទៅដើមស្មៅស៊ីដែរអាហ្នឹងគឺទៅចឹងហើយអានេះគឺដូចខ្ញុំមើលទៅឃើញកតាហ្នឹងយួនណាវាមិនដែលឲ្យយើងលោតលើវាទេថៃមិនដែលឲ្យយើងលោតលើវាទេយួននៃថៃនេះមិនដែលចង់ឲ្យខ្មែរទៅលោតលើទេពីព្រោះបច្ចុប្បន្នបើសេដ្ឋកិច្ចប្រទេសណាខ្លាំងគឺប្រទេសហ្នឹងមានអំណាចប្រទេសសិង្ហបុរីតូចមែនបើតែវាខ្លាំងដោយសារសេដ្ឋកិច្ចវាខ្លាំងប្រិយមិត្តបើកាលណាសេដ្ឋកិច្ចខ្លាំងសពាវុធខ្លាំងប្រជាជនមានជីវភាពទូទាបច្ចេកវិទ្យាតិចណូឡូជីដើរទៅមុខហើយយើងដើរត្រឡប់ទៅរកស្មៅអានឹងគឺចប់ហើយបើមិនព្រមបញ្ចប់របបផ្ដាច់ការហ៊ុនសែនទេគឺអេតិបិសោគឺយើងចូលរួមជាមួយហ៊ុនសែនសម្លាប់ជាតិខ្លួនឯងក្នុងរយៈពេលដែលខ្ញុំព្យាករថា20ឆ្នាំចុះមិនដល់10ឆ្នាំលុយដុំអាចថ្លៃជាងលុយខ្មែរហើយប្រទេសខ្មែរណាយួនណាមើលងាយខ្មែរយើងកំពូលមកណាគឺមិនអាចទៅទៀតចឹងទេបាទអញ្ចឹងសរុបសេចក្តីមកវាមាន5ចំណុចនេះខ្ញុំនិយាយសរុបសម្រាប់ប្រិយមិត្តវិញទី1យោងតាមកត្តាប្រវត្តិសាស្ត្រគឺគណៈបកប្រជាជនបង្កើតដោយយួនហើយយួនត្រូវតែមកការពារគណៈបករបស់ខ្លួនឲ្យកាន់អំណាចបើគណៈបករបស់យួនកាន់អំណាចមានន័យថាកម្ពុជានៅតែស្ថិតនៅក្រោមអាណានិគមទី2ដោយករណីប៉ុលពតនៅពេលណាដែលចិនលូកដៃចូលខ្លាំងយួនខ្លាចកម្ពុជាបាត់បង់ទៅចិនហើយហុំព័ទ្ធប្រទេសរបស់ខ្លួនក៏បដូររំលំរបបប៉ុលពតហើយលើក
មេដឹកនាំថ្មីដែលខ្លួនបញ្ជាបានដែលគេឲ្យឈ្មោះថារំដោះ7មករាចំណុចទី3កត្តាអតុល្យភាពអំណាចគឺអាចសម្ដេចតេជោរដ្ឋាភិបាលនៃរបបហ៊ុនសែនណែចង់ដោះខ្លួនចេញពីឥទ្ធិពលរបស់យួនត្រូវតែទៅចាប់យកអំណាចរបស់ចិនពេលហ្នឹងហើយដែលធ្វើឲ្យអំណាចពីព្រោះអំណាចរបស់យួនកាន់តែខ្លាំងនៅពេលណែដែលចាប់ជាមួយអាមេរិកកាំងចំណុចទី4គឺទស្សនវិស័យសេដ្ឋកិច្ចយួនគឺអាចលើកទឹកចិត្តឲ្យខ្មែរយើងរដ្ឋស្ថិតនៅក្នុងនយោបាយនិងថ្កល់ឬក៏វិបត្តិនយោបាយឯចំណែកយួនហើយនឹងថៃពង្រឹងសេដ្ឋកិច្ចឲ្យកាន់តែខ្លាំងវាគឺជាឱកាសមួយដើម្បីអំណាចហើយពិភពលោកបច្ចុប្បន្ននេះគឺធ្វើដំណើរជាមួយសេដ្ឋកិច្ចបើប្រទេសណាមានសេដ្ឋកិច្ចខ្លាំងខ្លាហើយប្រទេសហ្នឹងគឺមានសពីវុធខ្លាំងមានកងទ័ពខ្លាំងមានបច្ចេកវិទ្យាខ្លាំងមានតិចណូឡូជីខ្លាំងហើយបើយើងដើរទៅស៊ីស្មៅអានឹងត្រូវតែបញ្ចប់ហ៊ុនសែនបើហ៊ុនសែនមិនបញ្ចប់ខ្លួនឯងបន្តមកចំណុចនេះប្រធានបទទី2វិប្រតិកលាគ្នាយើងដាក់សំណួរសួរថាលោកគ្រូណែបងគៀងចិនឥឡូវមែនទេសង្ការេអ្វីដែលលោកគ្រូលើកឡើងហ្នឹងណាខ្ញុំបានយល់ហើយប៉ុន្តែត្រូវបញ្ចប់ហ៊ុនសែនយ៉ាងដូចម្តេចយើងមានវិធី3យ៉ាង3យ៉ាងណែនេះយួនសវិញយួនមកវិញចិត្តខាន់សវណ្ណបាននឹងចម្រើនឈុំត្រូវធ្វើល្អចិត្តណាកូនទី1ដូចនេះខ្ញុំថាចឹងឈប់សួរថាពេលណាគឺជំនួសឲ្យការសួរទៅជាការក្រោកឈរវិញហើយប្រជាជនកម្ពុជាក្រោកឈរទូទាំងប្រទេសដើម្បីបញ្ចប់របបផ្ដាច់ការក្រោកឈរថ្ងៃណាហ៊ុនសែនចប់ថ្ងៃនឹងកងទ័ពដាច់ខាតត្រូវតែនៅខាងប្រជាជនពីព្រោះបើយើងទាំងអស់ក្រោកឈរមានន័យថាប្រពន្ធកូនឪពុកម្ដាយរបស់កងទ័ពក្រោកឈរបើឪពុកម្ដាយប្រពន្ធកូនរបស់កងទ័ពក្រោកឈរកងទ័ពមិនអាចទៅបាញ់ម្ដាយខ្លួនឯងស្លាប់ទេណែមិនអាចទៅបាញ់ប្រជាជនទេអានឹងយើងត្រូវដឹងអាកន្លែងនឹងមួយឲ្យតែយើងក្រោកឈរថ្ងៃណាហ៊ុនសែនចាប់ថ្ងៃនឹងអញ្ចឹងចំណុចទី1ចំណុចទី2គឺយើងបណ្ដើរហ៊ុនសែនទៅកាន់ជ្រោះមរណៈអ្វីទៅដែលហៅថាបណ្ដើរហ៊ុនសែនទៅកាន់ជ្រោះមរណៈបើយើងមិនអាចឲ្យស្ថានភាពនយោបាយកែប្រែល្អទៅវិញមិនអាចទេណែសូមកុំដើរចូលអន្ទាក់3យ៉ាងរបស់ហ៊ុនសែននេះសោះទី1បែកបាក់ហែកហួរកម្មសខាសំរៀងស៊ីទៅតាមក្រមត្រឹមត្រូវហើយបងបងប្អូនវាយកុំទៅវាយលោកប្រធានកម្មសខាកុំទៅវាយសំរៀងស៊ីវាយដល់ត្រឹមត្រូវបានអាត្រឹមត្រូវលុបចេញមកបានដាក់ឲ្យចំឈ្មោះហ្មងអាត្រឹមត្រូវថាសូនារាក្រុមអាត្រឹមត្រូវម្នាក់ចូលមកថាណែបើសំរៀងស៊ីខ្លាំងចូលចេញទៅបង្កើតគណៈបកដាក់សូនារាហ្នឹងមកបាទបើសំរៀងស៊ីខ្លាំងគួរហេតុអីបានជាដើរប្រមូលស្រោមសម្បត្តិលុយ300,000 ដុល្លារយកបោកណែបើគណៈគេថាចឹងណាគណៈបកជាជនគេចង់ឲ្យយើងថាអីវិញគេចង់ឲ្យយើងខឹងទៅថាកម្មសខាគេថាចុះស្រីម៉ាចហើយចុះស្រីមុំហើយចុះវិឡាកម្មសខាហើយចុះឡានកម្មសខាហើយចុះឡានកូនកម្មសខាប្រមាណ10លានឧទាហរណ៍នេះអាហ្នឹងដល់យើងវាយហ្នឹងខាងនោះវាលេងមកវិញគេថាអើចុះសំស៊ីរត់ចោលស្រុកចេះអាស្រោមសមុទ្រអាហែកហួរគ្នាហ្នឹងខុសពីព្រោះនយោបាយហ្នឹងសិតតែជានយោបាយហ៊ុនសែនទាំងអស់ហើយយើងទៅនិយាយថាអូចុះកម្មសខាបានលុយវៀតណាមមកទិញផ្ទះទិញសបាយអាហ្នឹងនយោបាយហ៊ុនសែនចង់ឲ្យយើងថាអើចុះកម្មនុវិសានឹងរឿងឡានរឿងម៉ូតូមកពីណាអាហ្នឹង
គោលយោបាយហ៊ុនសែនហើយចោះរឿងស្រីម៉ាចអាហ្នឹងគោលយោបាយហ៊ុនសែនហើយចោះរឿងស្រីមុំស្រីមុខស្រីមុំស្រីមុខអាហ្នឹងគោលយោបាយហ៊ុនសែនបើយើងទៅលេងហែកអាហ្នឹងគឺយើងខុសហើយគឺដាក់ក្រុមឲ្យត្រឹមត្រូវអ្នកណាថាបាញ់អាហ្នឹងអ្នកណាថាបាញ់អាហ្នឹងបាច់ទៅប៉ះលោកប្រធានកម្មសខាបាច់ទៅប៉ះលោកសំរងស៊ីទេពីព្រោះកម្មសខាសំរងស៊ីតែមួយកម្មសខាសំស៊ីតែមួយទីទៀតខ្ញុំនិយាយប្រជុំរឿងសំស៊ីកម្មសខាតែមួយថ្ងៃនេះខ្ញុំបានសរសេរអត្ថបទហ្នឹងប៉ុន្តែឥឡូវខ្ញុំមកចំណុចទី1ហ្នឹងឯងមែនទេគឺយើងត្រូវបណ្ដើរហ៊ុនសែនហេតុអីមិនថាចឹងពីព្រោះយើងត្រូវធ្វើកិច្ចការរបស់យើងកិច្ចការរបស់យើងទី1កម្មសខាសំស៊ីតែមួយបច្ចុប្បន្នពិភពលោកគណៈបក្សសេរីជាតិក្រៅប្រទេសដឹកនាំដោយសំរងស៊ីត្រូវច្បាស់ណែថាអីថាទៅណែចង់ថាម៉េចថាសំរងស៊ីថាសំរងសៅថាអីហ្នឹងថាម៉េចយើងកម្មសខាសំស៊ីតែមួយណែថាម៉េចថាទៅលកកណ្ណាតែកម្មសខាចេញមកដល់អាមេរិកថាខ្លួនឯងអានឹងចាំជឿបើថាកម្មសខានៅខ្មែរនៅមណ្ឌលគិរីក៏ដោយនៅប៉ោយប៉ែតក៏ដោយនៅប៉ៃលិនក៏ដោយថាខ្ញុំស្អប់សំរស៊ីណាថាកម្មសខាសំស៊ីតែមួយគំថាឡើយក្រុមមកត្រឹមត្រូវថាទោះជាកម្មសខាថាក៏កម្មសខាសំស៊ីតែមួយថាតែប៉ុណ្ណឹងបើថាលោកកម្មសខាមកដល់បារាំងមកដល់អាមេរិកថាអានឹងថាអើធ្វើមកឯងវាសនាខ្មែរយើងសំនឹងនៅជនផ្ដាច់ការគ្រប់គ្រងថាធ្វើចឹងតារាសូនតារាទៅបោះបាទទៅបោះហើយចាំចាក់លុយណាអួតថាសំរងស៊ីឈ្នះឬក៏អួតថាកម្មសខាឈ្នះខ្ញុំអង្គុយចាក់លុយលក់គោលក់កបីចាក់ហ្មងខ្ញុំចាក់ខាងហ៊ុនសែនដល់ទាំងអស់អានឹងគឺដល់ថ្នាក់លេងលបែងវិញណាខ្ញុំខ្លាយជាអ្នកមានហ្មងនេះបើកម្មសខាសំរងស៊ីណាតើលេងទៅតាមក្រុមមកត្រឹមត្រូវញោះណាខាតទេពីអ្នកហ្នឹងនោះចំណេញខ្ញុំឯនេះខ្ញុំលក់ស្រែតាមចាក់អ្នកណាប្របួលចាក់ចាក់ទាំងអស់ស្រែក៏លក់គោក៏លក់ម៉ូតូក៏លក់ថាខ្ញុំចាក់ហ៊ុនសែននៅផ្ដាល់មួយខ្ញុំឥឡូវនេះអញ្ចឹងយើងធ្វើការជាមួយសហគមន៍អន្តរជាតិពិភពលោកដាក់សម្ពាធលើហ៊ុនសែនដូចដុំថ្មអញ្ចឹង EBA GSP ទណ្ឌកម្មបង្កទ្រព្យសម្បត្តិបើហ៊ុនសែនដើរទៅមុខមកជំហានយើងមិនបាច់មកថាអើទៅតាមសម្ដេចទៅមកជំហានហើយហ៊ុនសែនទៅមុខមកជំហានសម្ពាធអន្តរជាតិណាថៃមកគីឡូគាត់ដើរ10ជំហាន10គីឡូគាត់ដើរ100ជំហាន100គីឡូគាត់ដើរទៀតបាក់ឆ្អឹងព្រុសយើងនៅដដែលយើងនៅដដែលអញ្ចឹងបើមិនអាចកែប្រែស្ថានភាពបានអានឹងគឺហ៊ុនសែនចប់របៀបទី2ហ្នឹងគឺរក្សាស្ថានភាពឲ្យដូចបច្ចុប្បន្នហ្នឹងហើយធ្វើការជាមួយសហគមន៍អន្តរជាតិហ្នឹងទៅស្ថានភាពដូចបច្ចុប្បន្នមានថាកុំចូលអន្ទាក់ហ៊ុនសែន3យ៉ាងទី1ហែកហួរកម្មសខាសំស៊ីមែនទេទី2សំស៊ីលោតចេញពីសង្គ្រោះជាតិទី3ទៅសុំសិទ្ធធ្វើនយោបាយហើយដោះលែងកម្មសខាបង្កើតគណៈបកថ្មីដែលមិនមែនជាសង្គ្រោះជាតិធ្វើឲ្យមនុស្សបាត់ជំនឿព្រោះជំនឿសំខាន់ណាស់តែបាត់ជំនឿវាខ្សោយកម្លាំងហ៊ុនសែនបន្តឈ្នះបើតែបើគណៈបកនោះខ្លាំងហ៊ុនសែនរំលាយទៀតចាស់ច្បាប់រំលាយមានតនទៅផុតពូជណាបកកាច់យកឯងសួរតែលោកគ្រូវិមថាហ៊ុនសែនតែចេះខ្វះទេមិនចេះខ្វះពាក្យរំលាយទេយើងរងថ្ងៃមានកំហុសអីហ៊ុនសែនបង្កើតកំហុសឲ្យរំលាយរហូតហ្នឹងទៅទៀតអញ្ចឹងដោះបានបានណាស់ហើយទនកម្មចាប់ដើមរូបសារថ្មីចាប់ដើមរៀបចំច្បាប់សារថ្មីចិត្តដល់ហ៊ុនសែនធ្វើទៀតបានណាស់ទៀត10ឆ្នាំ20ឆ្នាំ30ឆ្នាំអានតាក់3ហ្នឹងអញ្ចឹងបណ្ដើហ៊ុនសែនទៅដើរទៅដើរដល់ណាដើររក្សាស្ថានភាពឲ្យនៅរដាលកុំហែកហួរកុំសខាសំរងស៊ីកុំលូតសំរងស៊ីកុំចាញ់ញោះក្រុមគណៈបកប្រជាជននិងក្រុមត្រឹមត្រូវលូតចេញពីគណៈបកសង្គ្រោះជាតិបាច់ខឹងទេថាឲ្យថាទៅបាទនេះកុំបង្កើតគណៈបកថ្មីទៅតាមសេណារីយ៉ូរបស់ហ៊ុនសែនដែលឲ្យក្រុម183នាក់ចូលមកធ្វើនយោបាយ
ហើយទៅទៅហ៊ុនសែនថាអើយបើមិនបានទេណាចាំជាតិក៏ថាជាតិក៏ជាតិទៅហ៊ុនសែនថាបើចង់បោះឆ្នោតឆ្នាំ2000ទៅបើចង់អីបើគេចង់គេចង់បោះឆ្នោតឆ្នាំនេះចិត្តយាយថានិយាយបានភាសាក្មេងៗហ៊ុនសែនគេថាណែនេះបើចង់បោះឆ្នោតគាត់និយាយគម្រាមថាក្នុងអាសាផ្សាយផ្ទាល់អាផ្សាបែកធ្លាយទម្លាយរបស់ខ្លួនគាត់បើចង់បោះឆ្នោតឆ្នាំ2022និងឆ្នាំ2023ត្រូវបកើតគណៈបកថ្មីណែមែនណាគេចង់បោះតឯងទៅមកគេចង់បោះគេចង់បងឆ្នាំ2008នេះណែមានណាគេមិនប្រាកដចង់បោះបើកម្មសខាសំស៊ីបែកគ្នាទៅបោះបានតែយូរហើយអាហ្នឹងចំណុចនឹងប្រិយមិត្តណែហ៊ុនសែនចប់ទី3គឺចង់ណាគឺហ៊ុនសែនខ្លួនឯងកែខ្លួនហើយចំណុចទី3សំខាន់ជាងគេគឺសម្បត្តិតេជោគាត់ត្រូវកែស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដោយទម្លាក់ចោលនៅអាទង្វើបំភ្លេចបំផ្លាញដើរកំទេចដើរចោតដើរលៀបពណ៌គេយកខ្មែរធ្វើជាសត្រូវទៅចាប់គេដាក់គុកទៅអីហ្នឹងឈប់ទៅរៀបចំការបោះឆ្នោតត្រឹមត្រូវទទួលស្គាល់ឆន្ទៈរាជបើគេបោះឲ្យអ្នកណាអ្នកហ្នឹងកាន់អំណាចទៅអាហ្នឹងគឺចប់អញ្ចឹងដើម្បីឲ្យហ៊ុនសែនចប់គឺមានបែបហ្នឹងឯងនេះទី1យើងក្រោកឈរថ្ងៃណាយើងខ្លាំងថ្ងៃណាហ៊ុនសែនខ្លេចទី2បណ្ដាលហ៊ុនសែនទៅកាន់ជ្រោះមរណៈទី3ហ៊ុនសែនគឺគាត់កែខ្លួនណាបើប្រជាជនស្រឡាញ់គាត់អាហ្នឹងគាត់នៅបន្តអំណាចតទៀតអញ្ចឹងពាក់ព័ន្ធជាមួយនឹងមុននឹងបញ្ចប់ប្រជាមិត្តមានបងប្អូន CPP គាត់ថាបងប្អូន CPP នឹងក្រុមត្រឹមត្រូវតែមួយទេព្រោះសារដូចគ្នាណាខ្ញុំមើលថាបងប្អូន CPP ព្រោះពេលដែលគាត់ខមមិននៅលើទំព័រ Facebook ខ្ញុំចុចមើលខ្ញុំចុចមើលទៅឃើញគាត់ដាក់រូបអំពាវនាវទៅបោះឆ្នោតរូបទេវតាអញ្ចឹងគាត់ថាវាមិនដែលអាមេបោកមនុស្ស2នាក់ឯណាដែលជាមនុស្សតែមួយបើថាកឹមសខាសំរងស៊ីជាមនុស្សតែមួយណាឥឡូវឲ្យសំរងស៊ីមកជាប់ទុកជាមួយកឹមសខាមកអាហ្នឹងបានគេហៅថាមនុស្សតែមួយដល់ទៅពេលអញ្ចឹងរ៉ាឌីយ៉ុងបាទខ្ញុំក៏តបវិញនៅលើសំណេររបស់ខ្ញុំហើយខ្ញុំតបនៅក្នុងការផ្សាយផ្ទាល់នេះទៀតខ្ញុំថាចង់កំណត់អ្នកឯងមនុស្សតែមួយហ្នឹងចង់និយាយថាយ៉ាងម៉េចចង់និយាយថាដូចដែកស្លោចូលគ្នាដូចដែកម្ដុំពីរដុំដាក់ស្លោចូលគ្នាទៅធ្វើជាដុំដែកមួយបើតាមកំណត់អ្នកឯងណាកុំថាឡើយជាប់កុកជាមួយគ្នាទោះបីជាចងផ្អោបគ្នាឬក៏យកអំបោះដេសាច់ដេស្បែកកឹមសខាសំស៊ីជាប់គ្នាណាក៏វាមិនអាចคลายទៅជាមនុស្សតែមួយដែរវាមិនអាចទេបាទប៉ុន្តែពាក្យតែមួយហ្នឹងគេសំដៅទៅលើអីម៉ៅសូម៉ានីណែនេះនឹងហេគុណខ្មែរសំដៅទៅលើឆន្ទៈតែមួយចិត្តតែមួយគោលដៅតែមួយគោលបំណងតែមួយគោលចំហតែមួយជាពិសេសកំសខាសំរងស៊ីមានគោលដៅនិងគោលបំណងតែមួយគឺសង្គ្រោះជាតិនេះបញ្ចប់ជនផ្ដាច់ការតាមបែបលទ្ធិប្រជាធិបតេយ្យសេរីត្រឹមត្រូវយុត្តិធម៌ឥឡូវខ្ញុំសួរមើលបាទតើគោលដៅនិងគោលបំណងកំសខាមិនមែនបញ្ចប់ជនផ្ដាច់ការទេឥឡូវខ្ញុំសួរក្រុមអាត្រឹមត្រូវចុះគណៈបច្ចុប្បន្នអានឹងគេដឹងថាអញ្ចឹងណាឯងនិយាយថាក្រុមអាត្រឹមត្រូវណាដែលយកឈ្មោះលោកប្រធានកម្មសិក្ខាមក8ហើយពួកគេអឲ្យតែបានទៅសើកម្មសិក្ខាឃើញទេហ
ឲ្យទូកង់កាត់សំស៊ីទៅអាហ្នឹងហើយដែលហ៊ុនសែនក៏ទៅញែកទេណាឥឡូវខ្ញុំដាក់សំណួរសួរទៅក្រុមអត្រឹមត្រូវគណៈបព្វជិជនខ្ញុំឆ្លើយឲ្យមិញហើយខ្ញុំថាកុំថាឲ្យជាប់គុកជាមួយគ្នាបើទោះបីយកដេជាប់គ្នាក៏វាអាចខ្លាយជំនួសតែមួយដែរប៉ុន្តែមនុស្សតែមួយនេះគឺខ្ញុំចង់សម្ដៅទៅលើចិត្តឆន្ទៈគោលដៅគោលលំនាំឥឡូវខ្ញុំក៏សួរត្រឡប់ទៅក្រុមអត្រឹមត្រូវទៅចុះដែលអ្នកឯងប្រឆាំងជាមួយកម្មសិកាសមស៊ីតែមួយនោះមានន័យថាគោលដៅគោលបំណងរបស់កម្មសិកាមិនបញ្ចប់ជន់ផ្ដាច់ការដូចសមរង្ស៊ីដែរហ្នឹងអានេះមិនតែមួយមិនចឹងអញ្ចឹងបើអ្នកឯងថាជាមនុស្សមិនមែនតែមួយអញ្ចឹងមានន័យថាកម្មសិកាហ្នឹងមិនមានគោលដៅមិនមានគោលបំណងបញ្ចប់ជន់ផ្ដាច់ការនៅក្នុងប្រទេសកម្ពុជាទេគឺបំរើជនផ្ដាច់ការវាទាល់តែកម្មសិក្ខាណាបំរើគោលបំណងនិងគោលដៅបំរើជនផ្ដាច់ការទើបជាមនុស្សពីរផ្សេងគ្នាបើថាកម្មសិក្ខាមានគោលដៅណាបញ្ចប់ជនផ្ដាច់ការមានគោលបំណងស្ដារលទ្ធិប្រជាធិបតេយ្យបញ្ចប់ជនផ្ដាច់ការពេលដូចសមនឹងស៊ីដែរអាហ្នឹងហើយតែមួយនោះអ្នកនិយាយហ្នឹងក្រុមអត្រឹមត្រូវទេមែនទេដែលអ្នកចេះតែយកភ្លើងទៅដុតណាយកទៅសំអុយឈ្មោះលោកប្រធានកម្មសខាក្រោមផ្លាកស្រឡាញ់លោកប្រធានកម្មសខាដែលខ្ញុំចំណាំតែនិយាយថាទី1មនុស្សគណៈបកប្រជាជនអានឹងយើងបាច់សង្ស័យទី2គឺមនុស្សលងងខ្លៅដូចនាងពៅបងបងថាណាដើម្បីឲ្យប្តីស្រឡាញ់ណាគូត្រូវយកកបិតពុះទ្រូងរុងយកប្រមាថនាងពៅអង្គុយសំលៀងកបិតចោកចាកចោកចាកចោកចាកដល់តែប្រធានវងចូលមកដកកបិតញញឹមញញឹមសោចសបាយដេញចាក់ប្តីដេញចាក់ប្តីរត់បែកញើសជោកតម្រាំទៅចាប់កបិតបានផ្ទះកំភ្លៀងហើយសួរថាម៉េចក៏ចង់សម្លាប់ប្តីគាត់ថាអត់ចង់សម្លាប់ទេបងប្រាប់ខ្ញុំថាណាដើម្បីឲ្យស្នេហាស្មោះត្រង់ភក្តីឲ្យបងស្រឡាញ់អូនកាន់តែខ្លាំងគឺត្រូវពុះទ្រូងរុងយកប្រមាថងាប់បាត់ទៅងាប់បាត់បើប្រធានវងអត់កិច្ចទេមិនស្រួលពុះទ្រូងរងយោបម៉ាត់ងាប់ប្រធានវងបាត់ហើយអញ្ចឹងពួកក្រុមអត្រឹមត្រូវណាគឺក្រុមនាងពៅទេនាំគ្នាកាន់កបិតយកភ្លើងទៅគប់កម្មសខាទេហើយយកខ្ជូងទៅប៉ាត់មុខលោកប្រធានកម្មសខាដោយភាពល្ងងខ្លៅដោយយល់ឃើញថាការយកកបិតទៅពុះយកទ្រូងបេះដូងកម្មសខាហ្នឹងយកមកកាន់នៅក្នុងដៃហ្នឹងគឺជាការស្រឡាញ់កម្មសខាសម្រាប់គាត់ទេបាទអញ្ចឹងខ្ញុំសូមបញ្ចប់នៅនៃរបៀបវរៈទី2តែត្រឹមនេះបកស្រាយប្រធានបទគឺយើងឈានចូលទៅដល់របៀបវរៈចុងក្រោយទី3គឺសំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងបាទប្រិយមិត្តបើសិនជាមានសំណួរសូមប្រិយមិត្តសួរបាទថ្ងៃនេះគឺល្អបាទប្រិយមិត្តទស្សនាទូរទស្សន៍សោនរាគឺច្រើនជាងទូរទស្សន៍សម្ដេចតេជោជាដរាបណាគុណធាតារាអឺសៃឡាំបោះឆ្នោតខ្លែងខ្លាយមិនទទួលស្គាល់ទេបាទអឺអត់មានអ្នកសួរទេចនីសន្តនាគឹមឡុងសួរសំដីមិនបានការសំដីយ៉ាងម៉េចមិនបានការបាទយ៉ាយ៉ាអ៊ីណូយូសូហ្វចង់ចេះឲ្យសម្រាប់អាចារ្យចង់បានផ្លែផ្កាយកភ្លើងដល់គុលហ៎ហើយយ៉ាអានេះចង់ចេះឲ្យសម្រាប់អាចារ្យចង់បានផ្លែផ្កាយកភ្លើងដូចគុលអានឹងយើងអ្នកយល់ស្រីស្រស់ដល់តែមនុស្សល្ងងយ៉ាងម៉េចទេបថៅហ៎យ៉ាចង់ចេះឲ្យសម្រាប់អាចារ្យដកបថៅហ្មងឃើញអាចារ្យមកដេញមករត់បាទរត់ប្រផាត់ប្រភិញអាចារ្យរត់អត់ចង់រួចហើយដេញកាប់នឹងមិនមែនកាប់កើតទុកទេណាកាប់ញញឹមកាប់ពឹបពឹបពឹប
ម៉េចកាប់ដៃកាប់ជើងមិនអីទេកាប់ពុកចំក្បាលដាច់ក្តឹកហើយដល់មានឃើញចេះស្អីសោះដល់តែយកភ្លើងដុតគល់ដាក់ឆេះមកព្រៃថាអត់មានចេះស្អីទេអានឹងគឺនៃទីទីសម្រាប់ក្រុមមកត្រឹមត្រូវបើចំចេះសម្រាប់អាចារ្យចំបានផ្លែផ្កាជាភ្លើងដុតគល់ណាទៅយកកបិតយកបថៅដេញកាប់អាចារ្យអានឹងគឺមិនមែនចំចេះសម្រាប់អាចារ្យនៅចំចេះរីអានឹងគឺសម្រាប់អាចារ្យចំជាប់គុកបាននេះ first thing that I can បាទពូជេតសុខសบายបាទអរគុណច្រើនទេបុត្រមកស្រស់សុំសួរមួយលោកគ្រូកំពុះអូនឹងរឿងបកគលក្បាលកំពុះ 1.70 បាទអឹមទូរទូបាទអ៊ំវាងបិញធិញមើអូបិញធិញមកក្បាល100,000អឺសុធីស៊ីមរៀបអបអសាតោសោនារាខ្លៃជាអ្នកនយោបាយជំនួសសំរងស៊ីហើយបងប្អូនជឿសោនារាទៅអោវុធីនិយាយទាំងមានការឈឺចាប់ហ្នឹងគឺសិតតែក្រុមបិញធិញហើយនឹងក្រុមងុកវាងហើយការដែលគាត់និយាយភាសានឹងមកគឺគាត់និយាយដោយសេចក្តីឈឺចាប់ដែលចង់ឲ្យបងប្អូននឹងគឺស្អប់សោនារាចង់ឲ្យបងប្អូននឹងនៃបុករុកសោនារាហ្នឹងហើយដូចតែខ្ញុំឆ្លើយតបទៅលើងុកវាងហើយហ្នឹងហើយងុកវាងក៏ថាសោនារានឹងជាចារកម្មរបស់ហ៊ុនសែនខ្ញុំឆ្លើយពីចំណុចខ្ញុំថាត្រូវបើសិនជាខ្ញុំជាចារកម្មហ៊ុនសែនមែនសូមបងប្អូន CPP ទូទាំងប្រទេសចែកចាយវីដេអូស្រាតខោសោនារាឲ្យបានគ្រប់ទីកន្លែងទៅគណៈបកប្រជាជនណាកំពុងតែខ្លាចណាសោនារានឹងណាហើយបើសិនជាដឹងអញ្ចឹងហើយចែកគ្រប់តែគ្នាទៅកុំឲ្យខានម្នាក់ណាកុំឲ្យខានម្នាក់ពីព្រោះខ្ញុំធ្វើដើម្បីបំរើគណៈបកប្រជាជនតាទី1ទី2បើសិនជាងប់វាងសុកសុកសើបដឹងទំលាយការសម្ងាត់ដែលគណៈបកប្រជាជនគេខិតខំលាក់អានឹងអាចគេសម្លាប់ចោលដូចកែមលៃអាចមានបាត់ដៃទី3ណាអាចមានបាត់ដៃទី3ណាដែលគេឈឺចាប់ជំនួសគណៈបកប្រជាជនទៅឈឺចាប់ជំនួសសម្ដេចតែជោទៅគឺទៅសម្លាប់ងប់វាងចោលអញ្ចឹងអានឹងខ្ញុំមានការព្រួយបារម្ភវិញទេអញ្ចឹងអានេះគឺខ្ញុំឆ្លើយតបទៅចំណុចប្រិយមិត្តមួយបាទប៉ុន្តែទោះជាយ៉ាងណាក៏ដោយប្រិយមិត្តចាំសម្ដីប៉ុណ្ណេះអានឹងរូបមន្តហ្នឹងគឺកុំភ្លេចអីសោះភ្លេចរូបមន្តអត់បានទេហ៊ុនបោកនឹងសែនស្មើនឹងកម្រាមបោកនឹងបោកដើម្បីជាតិខ្មែរហ៊ុនសែនអវ័យអវ័យដែលគាត់បង្ហាញឲ្យឃើញសុទ្ធតែជារបស់បោកប្រាស់ទេបើគេបង្ហាញឲ្យឃើញការហត្ថហ៊ានឡើងសាក់ឡើងអីណាអានឹងសម្រាប់យើងធម្មតាឡើងផ្កាយឡើងសាក់អាណាគេមិនដាល់ឲ្យយើងឃើញទេកូនកូនអ្នកធំម្ដំសណីសាក់4សាក់5កាយ1កាយ2នោះអានឹងគេមិនដាល់យើងឃើញទេអារបស់ដែលគេឲ្យយើងឃើញខ្លាំងខ្លាយបាទហ៊ុនសែនបោកទេវត្តវត្តកំហោះដល់ធ្ងន់បំផុតរបស់ដូចគឺអត់បានប្រមូលណែអត់បានប្រមូលពូជសោនារាយកទៅញាត់គុករួចវាយចោលបាទអានឹងយើងថាអញ្ចឹងក៏ត្រូវបាទពីព្រោះដូចបងនិយាយពីពូជខ្ញុំពូជខ្មែរមែនទេបាទពូជខ្ញុំពូជខ្មែរបើសិនជាយើងនិយាយថាដូចអត់បានប្រមូលពូជខ្ញុំយកទៅវាយចោលអានឹងខុសពីព្រោះដូចបានប្រមូលពូជខ្មែរជាច្រើនយកទៅវាយចោលពីបាត់លៀបពណ៌ថាជាខ្មាំងថាជាសេអារបស់អាមេរិកដូចបច្ចុប្បន្នអញ្ចឹងហ៊ុនសែនបានវាយពូជខ្មែរនៅកំពង់សោមបានចាប់ពូជខ្មែរដាក់ខ្នោះមែនទេបានចាប់ពូជខ្មែរដាក់គុកក្រុមបត់មនុស្សក្នុងគណៈបកនយោបាយលៀបពណ៌ថាជាបដិវត្តពណ៌បដិវត្តប៉ោតអីចឹងទៅ
បើនៅក្នុងទំនាស់ដីធ្លីចោទថាបំពានដីអុកញ៉ាបំពានដីយិផាន់បំពានដីយិភូអីទៅអាហ្នឹងគឺត្រូវបាទអញ្ចឹងមួយទៀតនេះមួយទៀតបើសិនជាហ៊ុនសែនគាត់អត់រត់នៅក្នុងរបបប៉ុលពតហើយគាត់ទៅតតាំងជាមួយតឡាកាកាំងកេចអ៊ីវនេះដូចអាហ្នឹងគឺមានន័យថាបច្ចុប្បន្នគាត់ឆ្អឹងសទេការលើកឡើងរបស់គណៈបព្វជិជនគាត់ត្រូវហើយគាត់ថាបើសិនជាជំនាន់ហ្នឹងចូលទៅគុកដូចគឺមិនរួចខ្លួនទេអញ្ចឹងបានហ៊ុនសែនអត់ចូលហើយច្បាស់ណាស់ប្រិយមិត្តជឿខ្ញុំទេបើសិនជាសម្ដេចតាជូគាត់នៅក្នុងស្រុកខ្មែរគាត់កិច្ចមិនផុតអំពីគុកដូចទេមែនទេបើខ្ញុំក្រុមគ្រួសារខ្ញុំកិច្ចផុតមូលហេតុអីហើយចុះវាឲ្យស៊ីបបយើងស៊ីបបទៅមានប្រមាអីមែនទេវាឲ្យដីយើងរែកតែដីទៅមែនទេមែនទេហើយវាឲ្យច្រៀងយើងច្រៀងវាឲ្យបិទមាត់យើងបិទមាត់វាឲ្យអង្គុយយើងអង្គុយវាមានតែវាយចោលប៉ុន្តែហ៊ុនសែនតើដែលជាគូប្រកួតប្រជែងជាមួយដូចគាត់ជាមេបញ្ជាការខ្មែរក្រហមមែនទេគាត់មានឥទ្ធិពលអានេះគាត់កាន់តបអញ្ចឹងបើហ៊ុនសែនមិនរត់ដូចចាប់បានរឿងនៅក្នុងរបបប៉ុលពតណាមនុស្សឲ្យតែវាកុំធ្វើអីវាស៊ីបបោសុកចិត្តស៊ីបបោតាមវាទៅសុកចិត្តឈឺកុំល្អូធ្វើការងាប់សុកចិត្តឲ្យងាប់នៅស្រែងាប់នៅនឹងបលាយងាប់នឹងអូនឹងទៅអានឹងតែយើងនិយាយអានឹងវាអត់ដែរយកទៅណាទេណាវាសម្លាប់តែយើងនឹងឃ្លានឥឡូវដោយតែគណៈបព្វជិជននឹងថាវាអត់មានខុសអីទេបាទសៃប៊ុនឡាំបាទសៃប៊ុនឡាំគម្រាមចាប់ដាក់គុកចាប់ពួកលោកឯងដោយសារលោកឯងមិនគោរពច្បាប់បាទច្បាប់អីគេគោរពច្បាប់ចរាចរណ៍គោរពច្បាប់អីគេសៃប៊ុនឡាំនិយាយច្បាស់មើលណាហើយច្បាប់វាមាន2វាមានច្បាប់ប្រីនិងច្បាប់មនុស្សបើយើងនិយាយទៅវាមានច្បាប់យុត្តិធម៌និងច្បាប់គុណធម៌ខ្ញុំសួរសៃប៊ុនឡាំជំនាន់ប៉ុលពតគេអ្នកដែលគ្រប់គ្រងគណៈបកប្រជាជនច្បាស់ជាស្អប់របស់ប៉ុលពតហើយ 100% ហើយច្រើនតែយកចំណេញពីរបស់ប៉ុលពតថាខ្លួនរំដោះជាតិប៉ុន្តែឥឡូវខ្ញុំជឿថាបងប្អូនស្អប់របស់ប៉ុលពតណាតើប៉ុលពតយកយើងទៅវាយនឹងដបងចប់នឹងវាអត់ថាច្បាស់ពីអីអានេះវាមិនច្បាប់ប៉ុលពតចុះដូចកាំងកិច្ចអ៊ីវយកប្រជាជនទៅធ្វើទណ្ឌកម្មដកកញ្ចក់វាយមែនទេកាច់ដៃកាច់ជើងហើយយកទៅសម្លាប់នៅបឹងជើងឯកតែអានឹងប៉ុលពតវាហៅថាអីប៉ុលពតវាហៅថាច្បាប់បាទចុះប៉ាវចិនក្នុងរឿងចិនហ៎កាត់ក្បាលមនុស្សឥឡូវគេលែងមានហើយចុះអានឹងប៉ាវចិនគាត់ហៅថាអីមិនហៅថាច្បាប់ច្បាប់វាមានច្បាប់ដែលប្រកបដោយគុណធម៌និងច្បាប់អគុណធម៌បើសិនជាចោលវាកាន់អំណាចច្បាប់គឺវាចោលហើយច្បាប់ចោលហើយតែយើងអាចគ្រប់បានទេអត់គ្រប់បានទេដូច្នេះនៅពេលណាដែលច្បាប់វាលែងគ្រប់លែងបម្រើឲ្យផលប្រយោជន៍មនុស្សអានឹងគឺយើងត្រូវតែក្រោកឈរបញ្ចប់ច្បាប់នឹងដូចយកគំរូតាមសម្បត្តិជួនៅពេលណាដែលច្បាប់ពលពតវាអត់បម្រើឲ្យយើងទេច្បាប់នឹងវាសម្លាប់យើងតែហើយវាសម្លាប់យើងវាមិនមែនថាវាថាច្បាប់ដូចជំភ្លេចហើយឈ្មោះអីគេមិញវាថាដូចតែគ្នាហ្នឹងវាថាច្បាប់ដូចគ្នាហ្នឹងអញ្ចឹងបានជាខ្ញុំសួរថាតើខ្ញុំខុសច្បាប់មិនខុសច្បាប់អីរកកំហុសឲ្យឃើញមួយខុសច្បាប់ដោយសារតែខ្ញុំមិនស៊ីស្មៅឬក៏ខុសច្បាប់ដោយសារតែខ្ញុំបាច់ត្រីចាប់ត្រីក្រាញ់ឬក៏ខុសច្បាប់ដោយសារតែស្អីឥឡូវយើងសួរមើលរកឲ្យបានឃើញចំណុចមួយណាហើយកុំទៅនិយាយរឿងបាត់ណាបាត់ណី
អារឿងប៉ាត់ណាប៉ាត់នៃបដិវត្តពណ៌បដិវត្តប៉ោតនេះថានឹងប្រឡោមលោកទេនរណាក៏ចេះតែនិពន្ធបានដែរវាដូចប៉ុលពតអញ្ចឹងឲ្យតែខ្លួនឯងមិនសុខចិត្តគឺអង្គប្រឆាំងអង្គការទាំងអស់អង្គការនឹងរដ្ឋាភិបាលពាក្យថាអង្គការស្មើនឹងពាក្យរដ្ឋាភិបាលជំនួសឲ្យពាក្យរដ្ឋាភិបាលក្នុងរបបប៉ុលពតបាទភីរាគិតបាទនិយាយត្រូវណាស់បញ្ចប់ច្បាប់ខ្លែងខ្លាយបាទអឺវាសនាសៀងបើត្រាំមកខ្មែរតើហ៊ុនសែនគាត់នឹងអួតដូចម្ដេចទៅលោកគ្រូបាទហ្នឹងគឺដាច់ខាតក្តឹងអួតប៉ុណ្ណាទេខ្ញុំមិនដឹងតែចាំមើលមើលអឺម៉ក់បាទម៉ក់រិស័យហ៊ុនសែនស្រឡាញ់រិះណាស់ពេលចិត្តបោះឆ្នោតបាទដល់បោះឆ្នោតហើយសំពងមានពាក្យខ្លះគេថាមុនបោះឆ្នោតសំពះក្រោយបោះឆ្នោតសំពងអូស្ទីនស្តេវិនមិនមែនមេបញ្ជាការទេគ្រាន់តែជាកងឆ្លប់របស់ខ្មែរក្រហមបាទគាត់បញ្ជាក់ថែមគាត់ដឹងរឿងច្រើនជាងខ្ញុំសេងគឹមលួងបាទសេងគឹមលួងអញឲ្យស៊ីផ្ទះអញមានគោរឿងអីបាទអូគាត់តបជាមួយគ្នាគាត់ទេបាទសេងគឹមលួងហ៊ុនសែនថាពលរដ្ឋកុំបន្ទោសរដ្ឋាភិបាលបាទចន្ទវិរៈគេងើបប្រឆាំងគេងើបប្រឆាំងទៅបានលុះត្រាតែអ្នកដឹកនាំមកកែនដើម្បីជាកម្លាំងចិត្តមិនមែនស្រែកតែសំលេងទេបាទវិរៈគាត់និយាយអញ្ចឹងក៏ត្រូវម្យ៉ាងដែរបាទអញ្ចឹងបានជាលោកប្រធានសមស៊ីរៀបចំផែនការចូលទៅក្នុងប្រទេសហើយមិនកំណត់ពេលវេលាថាថ្ងៃណាទេប៉ុន្តែមានឱកាសល្អនៅពេលណាដែលយើងវាយកាន់កាប់សមរភូមិជ័យជំនះបេះដូងប្រជាជននៅក្នុងប្រទេសកម្ពុជាត្រៀមចិត្តរួចរាល់ហើយម្នាក់លោកប្រធានសមស៊ីនឹងត្រឡប់ទៅអំពីវនីវនឹងត្រឡប់ទៅដឹកនាំការក្រោកឈរនៅក្នុងប្រទេសកម្ពុជាដែលគាត់ឲ្យឈ្មោះថាគឺចុះចូលទៅចាប់ហ៊ុនសែនមិនមែនចូលទៅឲ្យហ៊ុនសែនចាប់ទេអានេះគឺជាទស្សនវិស័យហើយយើងជឿថាទស្សនវិស័យរបស់សមរង្ស៊ីនេះនឹងអាចជោគជ័យនៅថ្ងៃមុខក្នុងពេលឆាប់ៗជាពិសេសនៅក្នុងឆ្នាំ2019នេះស្របជាមួយនឹងសម្ពាធជាតិនិងអន្តរជាតិផងដែរsuccessful man ស្ដាប់លោកគ្រូថ្លាកំណត់បាទឃៀងជាជំរាបសួរថានេះព្រំយួនប្រងមករុកស្អីគេចេះបាទអារសៃមិនមែនជាសំណួរទេបាទគឺជា comment ធម្មតាហេងលីពួកស្រឡាញ់សន្តិភាពបាទរូបមន្តគាត់បង្កើតរូបមន្តថ្មីរបស់គាត់វិចិត្រយឹមតើម៉ាទេតើម៉ាណេតតែមួយណៃទេទៅស្រុកចិនខ្ញុំបានវិភាគដាអបាញ់មិញបាទវិចិត្រមិនដឹងជាគាត់ចូលមើលតន់ឬក៏មិនតន់ទេខ្ញុំវិភាគរឿងហ្នឹងមូលហេតុអីបានជាពេលដែលអាមេរិកមកយួនមកទស្សនកិច្ចនៅស្រុកខ្មែរឯចំណែកខ្មែរទៅទស្សនកិច្ចនៅស្រុកចិនមើលចន្លោះពីនាទីទី20ឡើងទៅបាទ remind CNP that done too long បាទអត់វែងប្រមាណទេបើយើងមើលកលវិស័កបាទសែមសឿមសុភ័ក្រ RFA said that the hacker Hun Sen is true from FP combat ត្រូវហើយអានឹងខ្ញុំបាននិយាយដែរបាទខនណយណូរ៉ាសិនខណយណារ៉ាដេកចាំមើលទៅសំរាំងស៊ីចូលស្រុកពេលណាបាទចាំមើលទាំងអស់គ្នាចាន់វិរៈតើប៉ុន្មានឆ្នាំហើយដែលក្រាន់តែស្រែកចោលទេស្រែកចោលលីណាសំរិទ្ធស៊ីគាត់កើន
គាត់ស្រែកយ៉ាងដូច្នោះតាំងពីកៅអីយើងមើលជាក់ស្ដែងវិញបាទកុំមើលទៅលើនៃរកការរវើរវាយវិញជាក់ស្ដែងគឺសមស៊ីដើរចេញពីកៅអី15កៅអីហើយគាត់រត់ចូលស្រុកដែរតាបាទពេលដែលគាត់ចូលស្រុកវិញវាឡើង24កៅអីបន្តមកទៀតហ៊ុនសែនដេញទៀតហ៊ុនសែនក៏ឡើងសមស៊ីណាមានសភាអន្តរជាតិសមស៊ីចូលស្រុកមក26បូកជាមួយប្រធានកម្មសខា29ហើយសមស៊ីក៏ហ៊ុនសែនបដិញទៅទៀតបាទក្រោយមកទៀតសមស៊ីចូលមកឡើង55ដែលសល់អំពីការលួចដែលគណៈបក្សសង្គ្រោះជាតិថាសល់អំពីការលួចអញ្ចឹងឥឡូវហ្នឹងបើសមស៊ីចូលទៀតហ៊ុនសែនមិនសួរទៅសល់3 4កៅអីហ្នឹងខ្ញុំថាអញ្ចឹងដល់ហ្នឹងទៅអញ្ចឹងយើងមើលជាក់ស្ដែងវិញតែខ្ញុំអត់បកកាយចាញ់ឈ្នះទេយើងមើលជាក់ស្ដែងទៅជាពិសេសការបោះឆ្នោតឃុំសង្កាត់នេះគឺពីមុនយើងបាន40ឃុំបាទបើសិនជាបូកជាមួយគណៈបកសំរងស៊ីគណៈបកសិទ្ធិមនុស្សគេយកកៅអីឃុំសង្កាត់មកបូកណាយើងមានតែកៅអី40ទេប៉ុន្តែឥឡូវ500អញ្ចឹងអានឹងខ្ញុំមិនដឹងជាថាម៉េចដែរបាទបើយើងទឹកចិត្តមនុស្សมันអាចវាស់វែងដោយទំហំអីបានទេទឹកចិត្តមនុស្សយើងណាទៅដឹងប្រជាជនមានពេលខ្លះដែលជាអ្នកគ្រប់គ្រងគណៈបកប្រជាជនជាអ្នកជ័យយោគណៈបកប្រជាជនបោះឆ្នោតរសគ្រោះជាតិអ្នកខ្លះជាអ្នកជ័យយោគណៈបកសង្គ្រោះជាតិបោះឆ្នោតឲ្យគណៈបកប្រជាជនក៏មានអាហ្នឹងយើងមើលអត់ឃើញវាមានតែលទ្ធផលជាក់ស្ដែងទេអ្វីដែលខ្ញុំអាចបកស្រាយបានអញ្ចឹងការស្រែកសំរងស៊ីហ្នឹងគឺវាដំណើរការទៅអញ្ចឹងបាទហើយហ៊ុនសែនក៏មិនឲ្យសំរងស៊ីធ្វើបានងាយដែរយើងត្រូវមើលមកខាងទៀតមិនអាចនិយាយថឹងតែឯងចង់ឡើងភ្នំអាមិនក៏មិនទាន់ដល់ភ្នំហ្នឹងវាត្រូវវាខ្ពស់យើងត្រូវការចំណាយពេលវេលាឡើងនិងចំណាយពេលវេលាចុះមិនមែនភ្នំនឹងជាកដាស់ឯណាមិនមែនដើរទៅចាក់ម្ដាយពុចធ្លុះមិនមែនជាផ្ទាំងគំនូភ្នំអានឹងយើងគ្រាន់តែដាក់ម្ដាយធ្លុះដើរកាត់មិនមែនហ៊ុនសែនជាផ្ទាំងគំនូណាត្រូវឆ្លងកាត់ហ៊ុនសែនការដែលសំរងស៊ីធ្វើដំណើរទៅផ្លាស់ប្ដូររបបផ្ដាច់ការគឺត្រូវឆ្លងកាត់ហ៊ុនសែនហ៊ុនសែនបង្កើតឧបសគ្គរហូតដល់គ្រូថាងជេងអញ្ចឹងហ៊ុនសែនបង្កើតឧបសគ្គឲ្យសំរងស៊ីបានឈ្មោះរហូតមកដល់55កៅអីជាមួយប្រធានកម្មសខាអានឹងគឺជាស្នាដៃដែលយើងមិនបាច់វែងញែកឲ្យច្រើនទេណាអញ្ចឹងបើសិនវិញយើងមើលត្រឡប់ទៅខាងដើមមែនបើសិនការពិតជាស្ដាយមែនការបោះឆ្នោតត្រឹមត្រូវឆ្នាំ93ហ៊ុនសែនចាញ់តើអានឹងការពិតឥឡូវយើងបើសិនបើសិនជាហ៊ុនសែនអត់ធ្វើរដ្ឋប្រហារផ្ដួលស្ដេចក្រមព្រះហើយស្ដេចក្រមព្រះអត់ចាញ់អូបាយកលហ៊ុនសែនបដិញ្ញសំរងស៊ីចេញពីរដ្ឋមន្ត្រីបដិញ្ញសំរងស៊ីចេញពីនៃតំណាងរាជខេត្តសៀមរាបហើយនឹងទៅធ្វើទៅតាមហ៊ុនសែនស្រីស្រាញីអានឹងណាបោះឆ្នោតត្រឹមត្រូវគណៈបកប្រជាជនវាអត់ឈ្នះហ៊ុនសែនបាច់ទេមូលហេតុនៃគណៈបកប្រជាជនមិនឈ្នះហ្នឹងឯងបានត្រូវតែធ្វើរដ្ឋប្រហារមុនការបោះឆ្នោតអញ្ចឹងគណៈបកប្រជាជនបានកាន់កាប់អស់ហើយកាន់កាប់ណែសេដ្ឋកិច្ចកាន់កាប់យោធាកាន់កាប់ប្រព័ន្ធផ្សព្វផ្សាយកាន់កាប់កោជោបអញ្ចឹងយើងត្រូវសរសើរសំរងស៊ីទេដែលខ្លាំងណែហេតុនេះបានត្រូវសរសើរសំរងស៊ីតែខ្លាំងពីព្រោះនេះគេកាន់ទាំងអស់សំរងស៊ីនៅប្រជាជនយកបានបងប្អូនរបស់នោះមានខ្លាំងមែនទេបើយើងនិយាយទៅណាបើយើងនិយាយទៅសាច់នៅក្នុងមាត់ខ្លាសំរងស៊ីសាច់នៅក្នុងមាត់ខ្លានេះបដុំសំរងស៊ីយកបានមកខាំ2ខាំអានោះវាអស់ចាចង់និយាយថាអំណាចនៅក្នុងហ៊ុនសែនទាំងអស់ព្រោះតែសំរងស៊ីលូកយកបានរហូតជាមួយលោកប្រធានកឹមសខាយកបាន55កៅអីទោះហ៊ុនសែនអសន្នអានោះវាមិនអស់ចាសាច់នៅក្នុងមាត់ខ្លាចង់និយាយថាកោចូលមកក្នុងមាត់ហ៊ុនសែនថ្មីហ៊ុនសកោហ៊ុនសែនមែននេះអោប្រព័ន្ធសັບផ្សាយក៏នៅជកោហ៊ុនសែនប៉ូលីសតហ៊ាន PM ក៏នៅជកោមហ៊ុនសែនតឡាការក៏នៅជកោមហ៊ុនសែនអាស្អីក៏នៅជកោមហ៊ុនសែនទាំងអស់ហើយសំរងស៊ីទៅលូកយកកឆក់យកបានប៉ុណ្ណឹងអានឹងយើងត្រូវរសើរថាគាត់អស់ចាប៉ុណ្ណាជាមួយលោកប្រធានកម្មសខាជាជាងខាដែលយើងថាតែមិនអីទេវាជារឿងធម្មតាទេវរៈគាត់ជាគណៈបកប្រជាជនគាត់ត្រូវតែថាអញ្ចឹងហើយបាទយើងមិនបាច់ប្រកែកទេយើងគាត់តែបកស្រាយនឹងដើម្បីផ្ដល់ជាគំនិតឲ្យបងប្អូនយើងដទៃទៀតមានគំនិតយកទៅនិយាយតែប៉ុណ្ណោះ
ដើម្បីយកទៅតតាំងជាមួយគណៈបច្ចុប្បន្នប៉ុន្តែទោះយើងបកស្រាយយ៉ាងណាក៏វាអត់ទៅអីដែរខ្ញុំនិយាយនេះគឺផ្ដាល់គំនិតណាទៅដល់បងប្អូនយុវជននិងអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិដើម្បីមានពាក្យពេចន៍ជជែកតតាំងតែប៉ុណ្ណោះមែនទេព្រោះខ្ញុំទៅបញ្យលវរៈហ្នឹងក៏វរៈក៏រកអីសួរផ្សេងទៀតដែរបាទគាត់អត់មែនសួរចង់កែប្រែទេអាហ្នឹងនោះចឹងបានជាខ្ញុំច្រើនតែមានប្រិយមិត្តគេសួរខ្ញុំថាហើយចុះលុយមូលនិធិសង្គ្រោះជាតិនៅឯណាខ្ញុំថានៅលើឋានប្រច័នមានអ្នកខ្លះគេថាលោកគ្រូនិយាយចឹងគឺថាយើងនិយាយតែប្រដេតប្រដាខ្ញុំថាចឹងអ្នកសួរមិនត្រូវការចម្លើយណានេះយើងឆ្លើយថាមិនក៏បានដែរយើងថានៅក្នុងពោះត្រីបលែងក៏បានដែរអ្នកសួរហ្នឹងគាត់បានសួរទេយើងមិនឆ្លើយក៏បានដែរបាទធានីព្រំMr. Dara, all Khmer people want to know when the communist Hun Sen died. That's the question I'm going to ask you. The first thing is, ណាមករាំងស៊ីបាទកំអែលខ្មែរក្រហមមិនទាន់អស់ទេគឺជាការពិតបាទអូស៊ីសានរាល់ថ្ងៃចាំតែនំបាតកម្មបាតកម្មតាបាទបាតកម្មតាណាស់តាអត់មើលតាអត់មេកោយតាអត់យល់បាទសេថាម៉េចអឺពូនអូនចុះបើលោកពូសំរស៊ីចូលស្រុកវិញតើនឹងមានរឿងអ្វីកើតឡើងរឿងគឺយើងត្រូវតែបង្កើតនឹងហើយយើងត្រូវមានផែនការដូចជាយើងស្រឡាញ់គ្នាតើអនាគតមានរឿងកើតឡើងយើងត្រូវដាក់សំណួរសួរអញ្ចេះបើយើងស្រឡាញ់គ្នាទៅថ្ងៃមុខរឿងដែលត្រូវកើតឡើងទី1មានអាពាហ៍ពិពាហ៍ទី2មានប្រពន្ធមានកូនមានចៅអញ្ចឹងអាពាហ៍ពិពាហ៍កូនចៅមិនមែនជាការអង្គុយសម័យឃើញទេសិតតែយើងបង្កើតទាំងអស់កូនចៅសិតតែយើងតោះទួញធ្វើចលនាមែនអកចលនាសម័យចេញកូនទេអាហ្នឹងបាទរឿងអាពីពីពីក៏យើងត្រូវធ្វើចលនាបើយើងអត់ធ្វើចលនាវាអត់កើតទៅជាអាពីពីពីនេះដូចគ្នាសំនឹងស៊ីត្រូវតែបង្កើតឲ្យមានរឿងអីកើតឡើងដូចជាការក្រោកឈរនិងប្រជាជនក្រោកឈរទូទាំងប្រទេសជាមួយនឹងប្រជាជនកសិករកម្មករកម្មការនីអានឹងការចូលទៅគឺចូលទៅចាប់ហ៊ុនសែនមែនទេកុំព្រាវកុំគិតថាសំស៊ីធ្លាក់ក្ដុកទៅវានាំឲ្យមានត្រីអាំងវានាំឲ្យមានផ្ទះបាញ់វានាំឲ្យមានបន្ទុះភ្នំភ្លើងអានឹងគឺកុំធ្វើនយោបាយនឹងណាបំវៀងឲ្យការសួរសំណួរគឺត្រូវចិញ្ចឹមចិត្តក្រោកឈរវិញអឹមបាទប្រិយមិត្តទីដូចច្រើនដែរហើយបាទលោកគ្រូខ្ញុំមានមិត្តភ័ក្ដិសុកចិន្តាមិត្តភ័ក្ដិរឿងអីម្នាក់ជាប៉ូលីសយកប្រពន្ធយួនមីយួននោះជាម្ដាយវាយក្បាលអានឹងជារឿងធម្មតាវាយមកស្បែកជើងអីក៏មានប្រកែកដែរបាទអឹមសំសានសំបញ្ញាផ្សព្វផ្សាយទៅលោកគ្រូចិត្តបានត្រាស់ដឹងហើយអ្នកនិយាយអ្នកថាដូចលោកគ្រូខុសពីអ្នកធ្វើអើត្រូវបាទសំបញ្ញាគាត់និយាយត្រូវហើយអ្នកថាវាខុសពីអ្នកធ្វើប៉ុន្តែយើងឆ្ងល់ថាអញ្ចេះពាក្យថាថាវាគ្រាន់តែសន្យាខ្ចោលវាអត់ទង្វើអីទេមានន័យថាសោនតារាគណៈបកសង្គ្រោះជាតិកម្មសខាសំរងស៊ីអត់ធ្វើអីតតែសោះគណៈបកប្រជាជនក៏ឯកភាពប៉ុន្តែមិនក៏ចាប់ដាក់គុកមនុស្សអត់ធ្វើអីមិនក៏មានទោសហើយយើងមិនចេះតែស្ងល់ចេះគណៈបកប្រជាជនក៏គិតត្រូវហើយចឹងបានខ្ញុំថាឲ្យតែគណៈបកប្រជាជនណាចង់កំចាត់គេបង្កើតច្បាប់ដំពងខឹមវិសនាក៏បានដែរយើងមិនបាច់ស្ងល់ដូចប្រិយមិត្តមិញគាត់សួរគាត់ស្ងល់ហើយអ្នកធ្វើវាខុសពីអ្នកថានឹងឯងហើយយើងចេះតែស្ងល់មួយទៀតបើនេះបើខ្លួនឯងធ្វើចាប់ណាស់មើលល្អទៅអី
រៀបចំការបោះឆ្នោតឲ្យត្រឹមត្រូវទៅអាហ្នឹងគឺលែងបានធ្វើឲ្យទៅថាវិញមើលមានប្រិយមិត្តណាណាខ្ញុំថ្ងៃនេះខ្ញុំឆ្លើយចុះខមមិនបើតាមើលសូនតារាបើខ្លាំងឈប់ព្រុសទៅបើប្រកែណាខំកំរៃអង្គាសប្រាក់ណែទៅឲ្យសំរងស៊ី300,000រៃអង្គាសប្រាក់ហ្នឹងមកធ្វើសាលាមកធ្វើប្រគុណនៅស្រុកខ្មែរមកអាហ្នឹងបានគេហៅអ្នកប្រកែខ្ញុំថាមានអីបបាក់មែនទេរៀបចំការបោះឆ្នោតត្រឹមត្រូវហើយបោះឆ្នោតដោយគណៈបក្សសង្គ្រោះជាតិទៅមិនមែនមិនចាំបាច់រៃអង្គាសប្រាក់ពីប្រជាជននៅប្រទេសអាមេរិកនៅប្រទេសកាណាដាបារាំងអូស្ត្រាលីទៅអីមែនទេគឺមានថវិការត់ហើយឃើញគោលនយោបាយគណៈបក្សសង្គ្រោះជាតិហ្នឹង500,000ក្នុងឃុំសង្កាត់នេះណាឥឡូវអ្នកឯងសួរហ្នឹងចង់សួរពិតឬក៏ផ្ចាញ់ផ្ចាល់ណាលោកប្រាជ្ញមែនទេបាទអញ្ចឹងបើសិនជាអ្នកឯងពិតជាចង់ឲ្យខ្ញុំជួយសង្គមជាតិមែនធ្វើសាលាធ្វើប្រគុណនេះមានប្របាក់ប្រាប់ទៅហ៊ុនសែនរៀបចំការបោះឆ្នោតត្រឹមត្រូវធ្វើឯងបាទសេងកំលួងខមមិនច្រើនម្លេះមិនទៅបារាំងទេអាបាទយ៉ាងម៉េចមកបារាំងយ៉ាងម៉េចកើតបារាំងមែនងាយមកឯណាបាទឥឡូវនេះខ្ញុំនៅបែលហ្សិកបាទប្រទេសបែលហ្សិកលីអ៊ីសានូលទ្ធិប្រជាធិបតេយ្យស្ថិតលើប្រជាពលរដ្ឋជាអ្នកសម្រេចចឹងយើងត្រូវតែក្រោកឈរបាទសំសុផាណាឲ្យឆ្ងល់ដោយលោកគ្រូបន្តិចទៀតជាប់គុកដែរហើយខ្ញុំដឹងចឹងបានតែខ្ញុំអត់ទៅស្រុកហ្នឹងណាហើយបងប្អូនយើងចេះតែបន្ទោសដោយផាណាគាត់យល់គាត់ឲ្យតម្លៃខ្ញុំខ្ញុំឯកភាពបាទគាត់ឲ្យតម្លៃថាសូនតារានិយាយធ្វើនឹងជារឿងត្រឹមត្រូវហើយធ្វើតាមគំរូរបស់សម្ដេចតេជោសម្ដេចតេជោបើសិនជាគាត់ទៅឆ្ងល់បើសិនជាគាត់ណែទៅតតាំងវេជ្ជញែកជាមួយតឡាការកាំងកាច់អ៊ីវហៅដូចអានឹងសម្ដេចតេជោកាំងកាច់អ៊ីវហៅដូចយកទៅសម្លាប់ឲ្យឆ្អឹងសមែនមកសង្គ្រោះជាតិបច្ចុប្បន្នទេគាត់និយាយត្រូវហើយណែនេះគាត់ថាបើនិយាយតែអញ្ចឹងទៅយូរយូរទៅវាគង់ជាប់គុកខ្ញុំដឹងបានតែខ្ញុំបាត់និយាយក្នុងស្រុកខ្មែរហ្នឹងណាបើនិយាយក្នុងស្រុកខ្មែរវាជាប់គុកអានឹងទី1គាត់ឯកភាពគ្រប់គ្រងសកម្មភាពរបស់ខ្ញុំនាពេលបច្ចុប្បន្នចំណុចទី2គឺជាសាររបស់គាត់មួយចង់បញ្ជាក់ថានៅកម្ពុជានិយាយវាអត់បានទេណាវាជាផុសតាមបញ្ជាក់ហើយយោងតាមសម្ដីរបស់គាត់គឺអ្នកណានិយាយឲ្យតែនិយាយមានកំណត់ផ្ទុយពីរបបហ៊ុនសែនផ្ទុយពីគណៈបកប្រជាជនគឺក្បត់ជាតិត្រូវចាប់ដាក់គុកអានឹងគាត់និយាយដោយផ្ទាល់មាត់អានឹងមិនមែនចេញពីពាក្យខ្ញុំទេអញ្ចឹងខ្ញុំឯកភាពទាំងស្រុងនេះគឺជាមូលហេតុដែលនាំឲ្យខ្ញុំមកដល់ប្រទេសអឺរ៉ុបនិងដល់ជុំវិញពិភពលោកចំណុចឥឡូវធ្វើផ្អាកបង្កើតច្បាប់នោះទៅបង្កើតអីបង្កើតទៅបាទកុំទៅខ្វល់បាទច្បាប់ហ៊ុនសែនយើងកុំខ្វល់បង្កើតអីបង្កើតទៅប្រិយមិត្តបាទប្រិយមិត្តដោយសារតែពេលវេលាមានកំណត់ឥឡូវនេះម៉ោងច្រើនហើយសូមមួយសំណួរចុងក្រោយឲ្យបញ្ចប់តែម្ដងបាទបាទរាល់ថ្ងៃនេះបាទសៃប៊ុនឡាំអូសៃប៊ុនឡាំអត់ទាន់ទៅណាទេហ៎សៃប៊ុនឡាំរូបចាស់រូបក្មេងបាទជាទូទៅច្រើនតែដាក់អាស្រឡាញ់សន្តិភាពជឿនអាយុវជនបាទបើសិនចាស់ចាស់ទៅហើយយើងអស់សក់ប្រហែលបិញថិញទៅហើយទៅដាក់រូបអានឹងដែរអ្នកហ្នឹងអើតែអញ្ចឹងទៅចាស់វាមិនទេបាទសៃប៊ុនឡាំគាត់ថារាល់ថ្ងៃនេះគេបោះឆ្នោតត្រឹមត្រូវហើយកុំបំភ្លៃខ្ញុំក៏ឯកភាពដែរបាទបោះឆ្នោតត្រឹមត្រូវមានន័យថាប្រជាជន85ហ៎ហើយគេថា90ហ្មងគាត់90%បោះឆ្នោតឲ្យគណៈបកប្រជាជនហើយកៅអីនៅក្នុងរដ្ឋសភាគឺគណៈបកប្រជាជនបាន125លើ125ការពិតឯការពិតអញ្ចឹងបញ្ជាក់ឲ្យឃើញថាប្រជាជនកម្ពុជាទូទាំងប្រទេសវាអត់មានណាទៅគ្រប់គ្រងគណៈបកសង្គ្រោះជាតិហើយវាអត់មានណាទៅទទួលសំរងស៊ីទេណែពួកអ្នកដែលគណៈបកប្រឆាំងឈួតណែជំនុំគ្នាជាពិសេសក្រុមអាជ្ញាធរខាងទាបាញ់ខាងសខេងនឹងចេះតែព្រួយបារម្ភអត់ចេះមើលសម្លេងឆ្នោតទេអី
មកសៃប៊ុនឡាំគាត់និយាយច្បាស់សៃប៊ុនឡាំមិនឆ្លាតបានគាត់មើលដឹងគាត់ថានៅក្នុងប្រទេសកម្ពុជានឹងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះប្រជាជនវាអស់អាលីងបងប្អូន 90% អស់អាលីងណាអញ្ចឹងសៃប៊ុនឡាំគាត់អាចដឹកក្នុងចិត្តគាត់ទៅឌៀមដាមឲ្យទាបាញ់ឲ្យហ៊ុនសែនឲ្យសខេងទាំងអូសម្ដេចទាំង3អូអត់ចេះមើលរីហើយបើគ្នាយើងទាំងអស់សម្ដេចមើលសម្លេងឆ្នោតមើលជាពិសេសសម្ដេចមើលសភានៅក្នុងកៅអីនៅក្នុងរដ្ឋសភាមើលយើងទាំងអស់មានគណៈបកសង្គ្រោះជាតិណាទៀតមកការបោះឆ្នោតវាត្រឹមត្រូវហើយយើងបាន125លើ125 100% នឹងអញ្ចឹងឲ្យសំនឹងស៊ីចូលមកបើសិនជាមានមនុស្សតែ10នាក់ខ្ញុំថ្វាយបង្គំនេះសៃប៊ុនឡាំមិនសួរគាត់ចំអកឲ្យសម្ដេចទៅជួថាចឹងខ្ញុំក៏ឯកភាពដែរបាទខ្ញុំចេះតែឆ្ងល់ខ្លួនឯងទៅទេខ្ញុំឆ្ងល់ដែរខ្ញុំថាអ្នកគណៈបកប្រជាជននឹងវាអ្នកគ្រប់គ្រងវាអស់អាលីងហើយយើងអត់ដែលឃើញលើភពលោកនេះបាទមើលនេះពីមុនគណៈបកសង្គ្រោះជាតិមាន55កៅអីណែឥឡូវ55កៅអីនេះទៅគ្រប់គ្រងគណៈបកប្រជាជនហើយដល់ពេលចឹងទៅមានណាទៅទទួលសំរងស៊ីទៀតអញ្ចឹងគុំទៅខ្វល់ចង់សំរងស៊ីមកអីមកទៅហើយមិនបាច់ទៅឲ្យប្រធានភូមិមេស្រុកអីដើរឆ្លូបតាមភូមិរបស់ទេដែលខ្ញុំថាឆ្លូបត្រូវឆ្លូបវិញត្រៀមកាមេរ៉ាថតវិញហើយបើគេកត់ឈ្មោះកត់ឈ្មោះទុកវិញស្ថានភាពអាចប្រែប្រួលប្រទេសជាតិប្រែប្រួលអានេះគេហៅថាឆ្លូបទៅឆ្លូបមកថាគុំខ្លាចអញ្ចឹងខ្ញុំឯកភាពតាមសៃប៊ុនឡាំគឺជាការពិតណាស់ការបោះឆ្នោតគឺត្រឹមត្រូវគណៈបកប្រជាជនទទួលបាន125លើ125 100% ទាំងស្រុងប្រជាជនទៅបោះឆ្នោតទាំងអស់ 90% មានន័យថាទូទាំងប្រទេសអត់មានអ្នកណាគ្រប់គ្រងគណៈបកសង្គ្រោះជាតិគ្រប់គ្រងសំរងស៊ីទេបើទោះជាសំរងស៊ីចូលទៅក៏អត់មានអ្នកទៅគ្រប់គ្រងដែរបាទអមប៊ុនលីចិនពីរស់ណាស់ប្អូនប្រុសចំណុចនេះគឺជាសច្ចធម៌បាទគឺទៅជាអញ្ចឹងបឹងកំ្លោកនៅ3ថ្ងៃទៀតដល់ហើយបាទណារ៉ាន់ក្បាលជេមសុកថ្លៃណាស់លោកគ្រូ100,000របស់ម៉េច100,000ថ្លៃឯងថោកជាងនាឡិកាហ៊ុនសែនផងសុំទោះញីភ្នែកមួយបាទ100,000មានស្អីផងថោកជាងឡានធីសវណ្ណថាផងបាទរបស់នេះរបស់ភាសាអង់គ្លេសគេប្រើពាក្យមួយថា priceless មានន័យថាភំនិងចន្ទវរៈ priceless មានន័យថាមិនអាចកាត់ថ្លៃបានរបស់ដែលមានតម្លៃគឺដែលជារបស់ដែលមិនអាចកាត់ថ្លៃបានរបស់ដែលអាចកាត់ថ្លៃបានទោះជាថ្លៃប៉ុណ្ណាក៏នៅវាថោកដែរណា100,000ស្មើនឹងស្រាដែលគណៈបកប្រជាជនហូបមួយដបនឹងមានពេលខ្លះស្រាអ្នកអាដាមសនីមួយដបអាស្រាគេទុក100ឆ្នាំមានតម្លៃម៉ាក់ណាមួយដប100,000ហ្នឹងអញ្ចឹងទិញបិញធិញមួយក្បាល100,000មានអីថ្លៃបងប្អូនបាទរបស់មានតម្លៃដូចតែខ្ញុំថាអញ្ចឹងអានេះថ្លៃក៏ដោយថោកក៏ដោយបាទចិត្តជុលសាឲ្យទៅទិញបានទោះមួយលានក៏ដោយគឺនៅថោកដែរប្រិយមិត្តរបស់ដែលថ្លៃគឺជារបស់ដែលមិនអាចកាត់ថ្លៃបានដែលអង់គ្លេសហៅ priceless អានេះ priceless ដែលមិនអាចកាត់ថ្លៃបានដូចសូនតារាអីបានគេហៅថ្លៃមិនអញ្ចឹងយកមានណាទិញបានយកតម្លៃណាមកបវាស់ជាមួយនឹងអាដាមកតិនេះជាមួយនឹងឆន្ទៈជាមួយនឹងទស្សនវិស័យមុះមុតជាមួយនឹងនេះការបំផុសផ្នែកកំណត់ឲ្យមានការផ្លាស់ប្ដូររបបផ្ដាច់ការដើម្បីផលប្រយោជន៍ជាតិទាំងមូលតម្លៃទាំងអស់នេះណាมันអាចយកលុយមកវាស់វែងបានទេអានឹងបានគេហៅថាមានតម្លៃប៉ុន្តែបើសិនជាដូចបិញធិញ100,000អានឹងថោកជាងឡានចិត្តជុលសាផងប្រិយមិត្តថោកជាងនាឡិកាហ៊ុនសែនផងមានឯងមានតម្លៃបាទអាល់បឺតបាទប្រិយជំនិតអញ្ចឹងដែលចេះតែថាមួយសំណួរហើយមួយសំណួរទៀតប៉ុន្តែប្រិយជំនិតមិនព្រមថយចុះសោះនៅតែមើលដដែលអញ្ចឹងសូមថែម3នាទីទៀតចុះបាទ3នាទីទៀតមួយសំណួរចុងក្រោយជ្រួនធីអ៊ុយរបស់ដែលអាចទិញបានសុទ្ធតែជារបស់ថោកបាទរបស់ថោកមិនល្អទេបាទគឺជាការពិតហើយ
សេងគឹមលួងហ៊ុនសែនថាពលរដ្ឋខ្ញុំនិយាយហើយបាទរឿងទឹកដីរឿងរឿងណែគ្រឿងញៀនអមហ្គាមីងបាទនិយាយត្រូវលោកគ្រូប៊ុនលីចិនសប្តាហ៍ថ្ងៃនេះខ្ញុំស្ដាប់តែលោកអូនប្រុសហើយនឹងអាស៊ីសេរីការពិតបងប៊ុនលីអាចនិយាយថាណែអាចនិយាយថាអបើហ៊ុនសែនមិនចាញ់ទេយើងដកទំព័រ Facebook លោកប្រធានសមស៊ីចេញព្រោះទំព័រ Facebook លោកប្រធានសមស៊ីកំពូលនៅក្នុងប្រទេសកម្ពុជាព្រះហ៊ុនសែនមិនអាចប្រៀបធៀបជាមួយគាត់បានទេបើអត់ទិញណានេះបាត់ទិញប៉ុន្តែបើយើងនិយាយកុំនិយាយរឿងណែរឿងដែលលោកប្រធានសមស៊ីរឿងលោកប្រធានកម្មសការរឿងលោកប្រធានហ៊ុនសែនប៉ុន្តែបើនិយាយរឿងទំព័រ Facebook ធម្មតាណានេះគាត់និយាយត្រូវហើយណានេះបន្ទាប់ពីវិទ្យុអាស៊ីសេរីមកណាគឺទូរទស្សន៍សារាហ្នឹងហើយដែលប្រជាជនមើលច្រើនជាងគេបំផុតនៅក្នុងប្រទេសកម្ពុជានិងជុំវិញពិភពលោករ៉ាមីរ៉េងហ្គោបើថ្ងៃណាមួយលោកគ្រូចោះចូលជាមួយ CPP ពលរដ្ឋអូបាទកុំបើកុំប៉ុន្តែត្រូវក្រោកឈរបញ្ចប់ជនផ្ដាច់ការជំរកបេះដូងខ្ញុំមើលលោកគ្រូសាដើមបាទដែនវ៉ាន់ល្អយើងមើលសាដើមជួនកាលជាកំណត់ដែរបាទខំម្លឹងបានអីមកវិញណារ៉ាស់ម៉ាន់គាត់និយាយត្រូវខំម្លឹងបានអីមកវិញអាហ្នឹងបើយើងមើលមកផ្លែតគឺជាការបន្តបង្អាក់ស្ដីបន្ទោសប៉ុន្តែបើយើងមើលឲ្យជ្រៅជាការសរសើរលើដំកើងតាដែលខ្ញុំនិយាយមិញរ៉ាស់ម៉ាន់ណាខ្ញុំនិយាយថារបស់ទោះជាមានតម្លៃយ៉ាងណាក៏ដោយឲ្យតែទិញបានសុទ្ធតែជារបស់ថោករបស់ដែលទិញមិនបានគឺជារបស់ដែលមិនអាចកាត់ថ្លៃបានអញ្ចឹងសូមតារាប្រឹងម្លឹងបើប្រឹងទៅវាអត់ប្រយោជន៍ផងអត់វាស់តម្លៃជាលុយអត់វាស់តម្លៃជាមាសប្រាក់ផងអត់អីផងហើយវាប្រឹងទៅអីមានន័យថានឹងមានតម្លៃទេណាម៉ាអត់ហើយយើងត្រូវតែគោរពណាត្រូវតែទទួលស្គាល់ថាមនុស្សនេះលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនប្រឹងប្រែងដល់អត់មានបានអ្វីទាល់តែសោះបើថាសូនតារាប្រឹងប្រែងទៅបានមួយក្បាល 100,000 អានឹងគេថាអូទៅនិយាយស្អីវាធ្វើដើម្បីរកស៊ីទេចុះបើគ្នាអត់បានអីផងដោយរ៉ាស់ម៉ាន់គាត់និយាយហ្នឹងអានឹងជានៃចំមើលទៅប្រចាំិតហាក់បីដូចជាឈឺចាប់ប៉ុន្តែបើសិនជានៃមួយទៀតនៃធៀបគឺជាការសរសើរថាមនុស្សដែលគេសរសើរគឺជាមនុស្សដែលហ៊ានឡើងអាគារទៅសង្គ្រោះក្មេងប្រុសក្មេងស្រីទីរក់ណាដោយអត់មានប្រាក់ខែអានឹងជាមនុស្សអស្ចារ្យមនុស្សដូចសោនរានេះបើតាមរ៉ាស់ម៉ាន់តើបើមិនអស្ចារ្យតើវាយ៉ាងម៉េចអានឹងហើយគេហៅថាភាពអស្ចារ្យមែនទេខំម្លឹងអត់មានបានស្អីផងអានឹងយើងគួរពិចារណាមើលបាទអញ្ចឹងប្រិយចមិត្តខ្ញុំទូចង់ឲ្យប្រិយចមិត្តថយចុះមើលឥឡូវគឺមិនថយទេនៅតែ 5.5 1.6 ទេហើយបើសិនជាខ្ញុំមិនបញ្ចប់និយាយ5ម៉ោងមិនស្រួលមិនថយមានតែកើនថែមទៀតហើយណាដោយសារតែតិចទៀតនេះជាប់ភ្ញៀវរវល់ហើយស្អែកគឺធ្វើមហាបាតកម្មនៅទីក្រុងព្រុចសែលអញ្ចឹងបើខ្ញុំមិនឈប់ទេប្រិយមិត្តច្បាស់ជាមិនព្រមរត់ទៅណាទេអញ្ចឹងខ្ញុំសូមមេត្តាខន្តីភ័យទោសបាទបុត្រសុភ័ក្របញ្ចប់ការផ្សាយផ្ទាល់តែត្រឹមនេះតែម្ដងទៅហ្វរិនឌីចាន់និងប្រញ្ញាបាទប្រមហាសុខុមហ៎ប្រមហាបាទប្រដាច់ព្រះគុណព្រះមហាសុខុមវងកណាសូមអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរូបឆិត
ប្រិយជំនិតយើងជួបគ្នានៅថ្ងៃស្អែកខុសម៉ោងដោយសារតែខ្ញុំផ្សព្វផ្សាយព្រឹត្តិការណ៍មហាបាតកម្មនៅមុខសភាអឺរ៉ុបដូច្នេះប្រិយជំនិតបងគីងហ៊ូនិងសូម៉ាចែកចាយវីដេអូនេះនិងចែកចាយវីដេអូមហាបាតកម្មនៅថ្ងៃស្អែកសូមអរគុណសូមជម្រាបលារាត្រីសួស្តី។